ប្រកាសយកនេះជាផ្លូវទើសតែងដល់ហើយមិនបានជាជួងនោះគោះ3ដងអញ្ចឹងថ្ងៃនេះពួកយើងនឹងរើសយកមេបាក់ថ្មីសិស្សទាំងអស់គ្នាឆាប់មកជួបជុំគ្នាភ្លាមបងប្រុសនេះមានរឿងអីកើតឡើងហ្នឹងថ្ងៃនេះគេរើសមេបាក់ថ្មីហើយថាតើមើលអ្នកណាជាអ្នកសំណាងនោះអញ្ចឹងឯងប្រកាសជាគ្មានសង្ឃឹមទេអ្នកមានសង្ឃឹមនោះយើងថាគឺជាយេអ៊ូសងជាមួយនឹងស៊ីវលីងយាដែលជាអ្នកខ្លាំងនោះហើយសិស្សច្បងយើងក្នុងនាមជាអ្នកស្នងត្រកូលគ្រួសារធំនៅទីនេះហើយជាសិស្សច្បងធំបាក់យើងទៀតគាត់ប្រកាសជាមានសិទ្ធិឡើងតំណែងនោះហើយអញ្ចឹងក៏អ្នកគ្រប់គ្រងពីអ្នកទៅស៊ីវឡុងយាយេអ៊ូជួងពួកឯងជាសិស្សចំនួនក្រោយនេះខាងមេបាក់បានសម្រេចចិត្តហើយតំណែងមេបាក់ក៏រើសពីក្នុងចំណោមពួកឯង2នាក់មកហូយបើសិនជាយើងបានឆ្នាំនោះណាមនុស្សប្រុសនឹងចំរួមយើងខានទេព្រោះយើងខ្លាំងជាងគេនេះជាកត់ស្មាបង្កើនកម្លាំងធាតុវាអាចជួយបង្កើនកម្លាំងធាតុពួកឯងឲ្យបានខ្លាំងលឿនបានភារកិច្ចការពារទាំងអស់គ្នាក៏ប្រគល់ឲ្យពួកឯងហើយអរគុណលោកមេបាក់ឈប់សិនស៊ីវលីងយាយេអ៊ូសងពួកឯងទាំងពីរជាសិស្សឆ្នាំក្នុងបកពួកយើងក៏មិនខ្លាំងខ្លាយដែរ2ឆ្នាំមុននេះពួកឯងក៏ធ្វើបានល្អដែរប៉ុន្តែកម្លាំងធាតុពួកឯងទាបពេកប្រតិចាលោកគឺបានន័យថាឈើមួយមិនរឹងមាំកម្លាំងម្នាក់មានដែនកំណត់មិនដូច្នេះទេយើងថាណាពួកឯងទាំងពីររួមដៃគ្នាទៅគ្រប់គ្រងទីនេះទៅខ្ញុំយល់ព្រមគ្រាន់តែមិនដឹងថាសិស្សប្អូនសៀវនាងយល់ព្រមឬក៏អត់ទេយេលីនយិនមានចេតនាគ្រប់គ្រងយើងហើយក៏មកគ្រប់គ្រងបាក់ទាំងមុននេះយើងមិនអាចឲ្យពួកវាសម្រេចទេអរគុណលោកប្រធានចាស់ដាប់អារម្មណ៍ប៉ុន្តែខ្ញុំមានអ្នកដែលស្រឡាញ់ហើយខ្ញុំបានទៅរួមរស់ជាមួយគ្នាហើយអូយស្រឡាញ់អាណាចង់ដឹងដល់ហើយសិស្សច្បងសៀវគាត់មានអ្នកស្រឡាញ់ហើយមិនដឹងថាអាឡាត់ណាទៅសំណាងបើសិនជាយើងបាត់សិស្សច្បងសៀវស្រឡាញ់នោះឲ្យយើងស្លាប់ក៏យើងព្រមដែរហើយយ៉ាអ្នកសំណាងនោះពិតជាកំសត់ណាស់អាចត្រូវស្រីស្អាតស្រឡាញ់ទៅណាក៏ត្រូវគេស្អប់ដែរសិស្សប្អូនសៀវមិនដឹងថាអ្នកដែលឯងស្រឡាញ់នោះជាអ្នកណាស្រឡាញ់អាណាគេទៅតិចស្រឡាញ់យើងទេដឹងអីគឺហួយស្រឡាញ់លោកអីហួយនៅលាវដល់មកទេជាកែនោះហួយអាលបាយកណាសំណាងដល់ថ្នាក់ហ្នឹងណងខ្ញុំមែនទេបកាច់នោះសោះមែនហើយនេះច្រឡំតែដឹងសៀតលឹងយានឹងមិនព្រមការពារខ្លួនឯងបែរជាមកឲ្យយើងទម្លាក់ធ្វើអីបានទៅជាប់ជាមួយកម្មវិធីជោគជ័យបានចំណេញវិញគុណនឹង10ទៅស្និទ្ធស្នាលជាមួយសៀវលឹងយានឹងបានចំណេញវិញគុណនឹង10ដងហាលឹងយានាងនិយាយថាអ្នកដែលនាងស្រឡាញ់នោះគឺអត់បានការដែលនៅតាមផ្លូវក្រោយនោះវាជាអាចមសៀតដែលចេះតែដើរលេងនៅក្រោយភ្នំនោះលោកក៏ជារឿងរបស់ជេងលោកក៏មកចេះដឹងនោះបានហើយយើងសារភាពហើយយើងឈប់សម្ដែងហើយយើងជាមួយសៀលឹងយាគឺទៅលួចតាក់តងគ្នាទេគឺស្មោះស្ម័គ្រជាមួយគ្នាតែតាក់តងគ្នាស្ងាត់ស្ងាត់មកយូរហើយចាំមិនដែរសំអាំងលើឯងលឹងយានាងមានចេតនាអីយើងដឹងថានាងមិនអាចទទួលយកយើងបានភ្លាមយើងអាចយល់បានតែនាងក៏មិនអាចទៅរកអាខែលអីក៏បានមកពាំងអញ្ចឹងនោះទេហើយរឿងស្នេហានេះវាពិបាកនិយាយណាស់និយាយជាមួយឯងក៏ឯងមិនយល់ដែរនិយាយពីសមត្ថភាពគ្រួសារយើងយីអ៊ូសងខ្លាំងជាងឯង10000ដងឯងយកអីមកប្រៀបជាមួយយើងទៅនៃរឿងស្នេហារៀបការគេតែនិយាយពីរឿងសមត្ថភាពគ្រួសារខ្សែរយៈស្អីនោះយើងជាមួយសៀវលឹងយាទេយាគឺជាស្រីពូកែប្រុសសង្ហាគឺស្រឡាញ់គ្នាទៅវិញទៅមករឿងពួកយើងឯងកុំចេះដឹងហើយណាបានហើយបើអញ្ចឹងនោះកម្មវិធីរើសមេបាក់ក៏អស់បន្លាយទៅមួយខែក្រោយចាំសម្រាប់ចិត្តសាថ្មីអាយ៉ាកុំបារម្ភអីវាលេងអីហើយខ្ញុំថាយេអ៊ូសងវាគ្មានអីយកឈ្នះនាងបានទេអេស្ទាបឆ្អែតហើយនឹងខ្ញុំមិនមែនជាអ្នកដែលនាងស្រឡាញ់ទេហ៎សុំតផងខ្ញុំគ្មានចេតនាយកលោកមកពាក់ព័ន្ធជាមួយទីអញ្ចឹងខ្ញុំអាចសួរនាងបានទេហេតុអីបានជានាងរើសយកខ្ញុំអញ្ចឹងខ្ញុំ
ក៏មិនដឹងដែរលោកប្រហែលជានិស័យទេដឹងមើលទៅគឺទេវតាដឹងថាខ្ញុំធ្វើបាបយូរយ៉ាងនេះហើយអញ្ចឹងហើយបានជាប្រពន្ធស្អាតយ៉ាងនេះឲ្យមកខ្ញុំយ៉ាអាយអូយមិនចេះខ្មាស់អីលោកបជាក្លាហានមែនប៉ុន្តែសមត្ថភាពលោកនេះហើយបាននេះឲ្យលោកក៏ចាត់ទុកថាជាការប៉ះពើដែលខ្ញុំប្រើប្រាស់លោកចឹងថ្ងៃក្រោយអាចប្រាស់ខ្ញុំច្រើនជាងនេះបានទេទៅចិត្តស្និទ្ធជាមួយសៀវលឹងយាវាជោគជ័យបានឆ្នាំយិនតានបានមកវិញគុណនឹង3វាខ្លាចជាឆ្នាំក្របនេះហើយបាយហុចមកដល់មាត់ហើយមិនញ៉ាំក៏មិនបានដែរលូសើអ្នកប្រោជីតាមធម្មតាឃើញលីយកមិនរវល់ជាមួយអ្នកណាទេមិនស្មានថាអាថ្លាមធំលូឆៅហ៊ានប៉ះនាងផងវាដើររកផ្លូវងាប់ឲ្យខ្លួនឯងហើយអ្នកប្រោជីមិនចឹងចាំខ្ញុំចាត់ការវាឲ្យលោកចោះយើងមិនចង់ឃើញអាម្នាក់នោះនៅក្នុងបកទៀតទេចាត់ការឲ្យស្អាតទៅឯងដឹងតែបានប្រយោជន៍ហើយខ្ញុំដឹងហើយ យើងក៏ឡើងពីកម្រិតទៀតដល់កម្រិតរាជគ្រូទៅហើយគ្រាប់ឆ្នាំអ្នកនោះវាពិតជាខ្លាំងដូចគេល្បីមែនលូឆាំឯងឆាប់អឺតក្បាលចេញមកណាឯងជាណារកយើងមានការអីឯងគ្មានសិទ្ធិអីដឹងថាយើងជាអ្នកណាទេគ្រាន់តែដឹងថាយើងមកបដៅឯងទៅបានហើយសូម្បីតែមនុស្សស្រីរបស់អ្នកប្រុសជីក៏អាចហ៊ានអណ្ដើមផងឯងពិតជាថ្លាមធំពីមេឃមែនយើងស្មានតែជាអ្នកណាបើឯងមកទីនេះគឺលង្យាតនោះយើងមើលឯងតិចតាមពិតគ្រាន់តែជាឆ្កែនៅក្បែរយេអ៊ូសុនមួយក្បាលសោះឯងពិតជាសម្ដីបានមែនប៉ុន្តែឯងបានសម្ដីតបផ្លែនេះទេបានតិចទៀតយើងនឹងកាត់អាចមកឯងចោលឲ្យឯងខ្លាចជាអាម៉ាត់ម្ដងចាំមើលថាឯងនៅខ្លាំងដល់ពេលណាទៀតពិតជាល្អណាស់យើងក៏ចង់ពុតឆ្អឹងដែរហុយឆាប់លុតជង្គង់ចោលភ្លាមយើមិននឹងអាចទៅឯងគ្រាន់តែជាអាកម្រិតអានសោះមិនបានជាឯងខ្លាំងដល់ថ្នាក់នេះឬមួយក៏យើងឆ្លងដល់កម្រិតរាជគ្រូរឿងតូចតាំងអញ្ចឹងក៏ចាំបាច់ដើរអូតគេដែរលោកគ្រូលង្យាគ្រូខ្លាចថាគ្រូនឹងសល់ពេលមិនច្រើនទេរបស់អស់នេះឯងយកទៅលោកគ្រូរឿងដំណែងមេប៉ាត់នោះខ្ញុំជឿថាខ្ញុំអាចចាប់បានមានជំនឿជារឿងល្អតែអំណាចនៅពីក្រោយក្នុងយេអ៊ូសងវាមានគ្រួសារយេជាគ្រួសារធំជាងគេនៅទីនេះជួយមួយខែនេះគេនឹងខំជួយយេអ៊ូសងឲ្យណានៃហើយឯងជាមួយគេទៅដណ្ដើមតំណែងមេប៉ាវាមិនងាយស្រួលនោះទេបើសិនជាឯងមិនចង់ត្រូវគ្រួសារយេគ្រប់គ្រងទេការប្រកួតមួយនេះឯងគឺមិនអាចចាញ់បានទេហើយក៏គ្មានសមត្ថភាពចាញ់ដែរខ្ញុំយល់ហើយលោកគ្រូនិយាយត្រូវបើសិនជាយើងចាប់កិច្ចពីការគ្រប់គ្រងរបស់គ្រួសារយេនោះគឺមានតែយើងយកតំណែងមេប៉ាឲ្យបានទេសៀវលឹងយាកំពុងតែឡើងកម្រិតលឿនណាស់ឡើងទៅដល់បំបែកដល់កម្រិតទេវតាគឺចង់ទៅហាត់ជាមួយគ្នាដែរទេហាត់មកបាន10ដងគុណទៅវិញនោះចាំបាច់និយាយដែរទេឆាប់ទៅហាត់ជាមួយគ្នាដែរទេ
គេវាយប្រកាច់ឡើយតបប្រឆាប់ទៅវិញអ្នកប្រុសយេមិនល្អទេសាច់ឈិងត្រូវគេវាយឡើងរបួសហើយថាម៉េចគឺអ្នកណាជាអ្នកធ្វើគឺលូចៅអាចចង្រៃនោះវាជាអ្នកធ្វើហើយនិយាយថាណាលូចៅល្អលូចៅយើងនឹងឲ្យឯងដឹងពីតម្លៃដែលឯងហ៊ានមកប្រហឹមជាមួយយើងសាច់ច្បងលីបងមករកសាច់ច្បងលូដែរឯណាកូនថយយើងនោះឯណាទៅសំលេងនោះអាល្អិតនេះវាមកជាប្រើកម្លាំងធាតុវាមកការពារខ្លួនឯងផងម៉ែអើយឡាវលូគេណាហាត់គុណណាខ្ញុំខំរកនិយាយថាយេអ៊ូសងគេបាននាំគ្នាមកហើយគេនិយាយថានឹងឲ្យគេសងតម្លៃវិញគេនោះខឹងណាមិនបានជាគេនឹងមានអារម្មណ៍មកហាត់គុណទៀតយេអ៊ូសងមករកគេធ្វើអីសាច់ច្បងលីបងប្រហែលជាមិនដឹងទេថាថ្ងៃនេះនៅកម្មវិធីរឿងមេប៉ាក់នោះសាច់ច្បងស្រីធំគាត់បាននិយាយថាលូចៅជាអ្នកដែលគាត់ស្រឡាញ់នោះមិនមែនតែមានរឿងជាមួយសាច់ច្បងយេទេហាមិញតែនិយាយម្ដងទៀតមើលលូចៅរឿងអ្នកណាំប្រពន្ធគេគឺមិនអាចនៅលើលោកនេះជាមួយគ្នាបានទេហើយចុះពីលោកភ្នំនេះជាមួយពួកឯងទៅសាច់ច្បងលីនេះបងក៏ស្រឡាញ់សាច់ច្បងស្រីនិយាយតែបដាអីបើយេអ៊ូសងគេមកទៅហើយអញ្ចឹងយើងជាឪគេនេះអត់ទេជាសាច់ច្បងគេនេះមិនអាចជួយវាបានទេអ្នកដែលស៊ីវលីងយៈស្រឡាញ់គឺលូឆាទៅប្រាប់នាងទៅឲ្យនេះឆាប់មកទីនេះជាបន្តបានលូឆាអើយលូឆាហើយចាលើកនេះអញទៅមានរឿងជាមួយអ្នកដែលមិនគួរមានរឿងជាមួយធ្វើជាមិត្តឯងនេះយើងមានតែផ្លូវជួយជីវិតឯងទៀតហើយយើងក៏បង្ខំចិនធ្វើជាពុកធေါ်ឯងរយៈពេល3ខែទៀតចាលូចៅយើងមកចាត់ការឯងហើយសាច់ច្បងយីមានរឿងអីហ្នឹងមិនបានជាម៉ូម៉ៅយ៉ាងនេះមកផ្អើគេឯងយ៉ាងនេះអញ្ចឹងលីសុនយៀនយើងចាំបានថាឯងជាមួយសាច់ច្បងគ្រូតែមួយជាមួយលូចៅមែនទេនេះគ្មានពាក់ព័ន្ធឯងជាមួយឯងទេបើដឹងខ្លួនក៏ចេញទៅមកខាងទៅកុំឲ្យយើងចាត់ការឯងជាមួយគ្នាឲ្យសោះណាសាប់អូនលោកគេតែមានរឿងជាមួយឯងយ៉ាងម៉េចយើងគឺជាសាច់ច្បងគេនេះនៅសុំទោសចំនួនគេផងចាសូមមេត្តាលើកលែងឲ្យគេផងទេគឺពិតជាមិត្តភាពល្អគួរឲ្យច្រណែនមែនបានអញ្ចឹងឯងទៅងាប់ជំនួសវាទៅសាច់ច្បងយីបើសិនជាឯងលើកលែងឲ្យបានក៏លើកលែងផងចាបែបនេះចាខ្ញុំនឹងនាំសាប់អូនលោកចាក់ចេញពីទីនេះមិនត្រឡប់មកវិញជារៀងរហូតយ៉ាងម៉េចដែរបែបនេះចុះថ្ងៃនេះវាត្រូវតែងំអ្នកណាមករីរាំងយើងសម្លាប់អ្នកនោះយើងមិនអាចឲ្យឯងចូលទៅបានទេជាចេញលីសុនយិនឯងពិតជាស្មោះស្ម័គ្រជាមួយបងប្អូនជាមួយវាមែនពេលនេះឯងចេញមុខជំនួសវាមានទេណាពេលដែលយើងវិញឯងចិត្តងាប់នេះអាណាវាទៅលូឆើបើឯងនៅតែមិនព្រមចេញមកទៀតមិត្តភាពល្អឯងជាមួយលីសុនយិនវានឹងលែងមានទៀតហើយយើងរាប់1ដល់3 1 2 3ឯងសាប៉ះកូនថយយើងម្ដងទៀតទៅមើលអណ្ដើករុញក្បាលឯងនេះទីបំផុតព្រមចេញមកហើយកូនល្អឯងមិនអីទេយើងឪឯងមិនអីទេឆាប់ទៅយើងជាឪឯងនេះនៅខនវាទៅនេះមិនមែនជាពេលមលេងសាច់ទេសម្លាញ់ឯងឆាប់រត់ទៅយើងរៀបផ្លូវវាឲ្យឯងសុំទោសផងអារឿងលុយនេះចាំយើងជាអ្នកធ្វើវិញយេអ៊ូសងសាច់ច្បងលីយើងគឺឯងជាអ្នកវាយបើមិនវាយ៉ាងម៉េចឯងចង់វាយើងវិញហ៎ឯងឆាប់រត់ជង្គង់សុំទោសសាច់ច្បងលីយើងទៀតទៅបានហើយឆៅសឹងយើងតែមានរឿងជាមួយគេមិនបានទេសាច់ច្បងយីបើឯងមិនចេញកំហឹងរួចហើយរឿងនេះអាចចាប់ត្រឹមនេះទៅយ៉ាងម៉េចដែរឯងគឺជាស្អីទៅយើងចាំបាច់ទុកឯងដែរទេយេអ៊ូសងឯងកុំចូលពេកណាចូលពេកទេគួរឲ្យអត់សំណើចណាលូចៅឯងគិតថាមានសៀវលីងយៈការពីឯងក៏អាចនៅបានសងអញ្ចឹងរឿងនេះវាមិនងាយចឹងទេចៃដុលល្មមយើងក៏គិតអញ្ចឹងដែរថ្ងៃនេះបើឯងមិនសុំទោសសាច់ច្បងលីយើងទេហេឆៅសឹង
យើងអស់សំណោយស្លាប់ហើយអាចចង្រៃនោះមកជាឲ្យអ្នកប្រុសយេ ឯង សុំ ទៅ ទោសវា ថា ទៅ ចេះ វិញ ណាទៅបើជាមិនស្គាល់ងាប់មែនមានតែមកសុំទោសអ្នកប្រុសយេទេអ្នកប្រុសយេមិនដែលទៅសុំទោសអ្នកណាទេមើលទៅឯងគឺចង់ប្រកួតជាមួយយើងហើយថ្ងៃនេះយើងមិនសុំទោសវាទេយើងចាំមើលថាឯងធ្វើយើងបានអញ្ចឹងយើងនឹងឲ្យឯងលុតជង្គង់ហើយយើងថាលោកតាអញ្ចឹងយើងនឹងឲ្យឯងលុតជង្គង់ហើយយើងថាលោកតា យើងស្ដាប់ខុសមែនទេវានិយាយថានឹងវាយអ្នកប្រុសយេឲ្យលុតជង្គង់ចុះ អ្នកប្រុសយេគឺជាអនាគតមេបកនទីនេះគាត់ជាកូនសិស្សលោកគ្រូធំហើយឯងមិនស្អីមកប្រៀបជាមួយគាត់បានទៅដល់លោកជង្គង់ហៅគាត់លោកតាផងបន្តិចទៀតពេលវេគ្នាបើឯងលូចៅមិននំដាក់ខោយើងទុកឯងជាមនុស្សប្រុសទៅចុះមុននេះគឺឯងនិយាយថាម៉េចយើងស្ដាប់មិនបានច្បាស់ឯងនិយាយម្ដងទៀតទៅមើលសិច្ចបងនេះបងមើលឲ្យល្អទៅថ្ងៃនេះខ្ញុំនឹងសងសឹកឲ្យបងថ្ងៃនេះវាធ្វើដាក់បងយ៉ាងម៉េចខ្ញុំនឹងសងសឹកឲ្យបងវិញទាំងអស់ល្អយើងចាំមើលថាមនុស្សសៀវលិងយាវាស្រឡាញ់វាពូកែប៉ុណ្ណាទៅកុំឲ្យយើងអស់សង្ឃឹមអីសោះចង់វាក៏វាទៅចាំបាច់មកនិយាយអត់បានការអីឯងពិតជាថ្លើមធំណាស់ឯងចង់ងាប់ហើយ អ្នកប្រុសយេខាងមែនទេហើយម្ដាយនេះវាយទៅបើលួចឆៅមិនងាប់ក៏ពិការដែរ ណាឲ្យវាមកដណ្ដើមមនុស្សស្រីអ្នកប្រុសយេនោះមិនមែនមករងងាប់ទេអីមួយដៃនេះអាចវាយកន្តិចថ្មបានហើយសំជាសិច្ចបងធំមែន នេះលូចៅវាងាប់មិនខានទេហើយរមាស់ឃ្លៀកណាហើយនេះមិននឹងអាចទៅវាបែរជាមិនកាត់អីអញវាគេក៏អត់បានកាត់ដែរនេះអញហ៊ានមកតាំងខ្លួនជាសិស្សច្បងធំផង ម៉ែខ្លាចណាស់នេះឆៅស៊ឺវាខ្លាំងតាំងពីពេលណាមកទេ ល្អថ្ងៃនេះឯងធ្វើឲ្យយើងខឹងយើងនឹងសម្រាប់ឯងវាមិនអាចបញ្ឈប់កំហឹងយើងបានទេ តាមពិតមុននេះអ្នកប្រុសយេមិនធូរដៃឲ្យវាទេលូឆៅបែរជាមិនដឹងល្អអាក្រក់ទៅវិញអ្នកប្រុសយេថាទុកជីវិតឲ្យវាបែរជាមិនដឹងខ្លួននៅឆោបញ្ឈឺគាត់ទៀត គាត់លេងមែនតើហើយលើកនេះអាល្អិតនេះវាមានជីវិត10ទៀតក៏សងវាមិនគ្រប់នោះដែរស្រាល្អមិនផឹកចង់ផឹកស្រាពីនេះលូចៅវាបានតែធ្វើឲ្យអ្នកប្រុសយេខឹងទោះជាវាលុតជង្គង់សំទោសវល់គេក៏មិនអាចលើកលែងឲ្យវាបានដែរមិនចឹងឯងចូលទៅស៊ីបាយជាមួយយើងសិនតើនៅក្នុងនោះមានបាយជាមួយម្ហូបដែលសារតើឯងកំពុងពេញវ័យធំស៊ីមិនឆ្អែតមិននឹងកាត់ទៅឯងចង់ងាប់ហើយយើងខំឲ្យឯងស៊ីបាយឲ្យបាយជារកវាយើងចឹងពិតយ៉ាងមួយយិតមែនថ្ងៃក្រោយកុំឲ្យយើងលេងជាមួយវាអត់មួយយិតខ្លាំងណាស់ ដឹងហើយ ឆាប់ភ្លាមលោកឆៃលោកមិនអាចទេ មិនអាចទេ យេអ៊ូសាន់នេះតើអញចង់ធ្វើអីទេ សិស្សប្អូនសៀវគឺមានការយល់ច្រឡំទេដឹងយើងជាមួយសិស្សប្អូនលូគ្រាន់តែមកសាកវិជាគុណគ្នាទេហើយវាគឺជាអ្នករកគ្រឿងយើងមុនទេទើបយើងត្រូវមិនបានទៅចាត់ការវានោះអ្នកនៅទីនេះសុទ្ធតែជាអ្នកធ្វើសាកសិទ្ធិ មិនខុសទេគឺលូឆៅវាប្រហែលរកគ្រឿងសាច់ច្បងយេធ្វើឲ្យគាត់ខឹង មិនខុសទេទៅរកគ្រឿងក៏បានទៅបញ្ឈប់វាក៏បានថ្ងៃនេះយើងធ្វើតែរឿងមួយទេយើងមកសងសឹកឲ្យសិស្សច្បងលីយើង លោកឆៃលោកមិនជាដៃគូរបស់គេទេរឿងនេះចាំខ្ញុំនឹងជួយលោកតើវាគេមកនេះឯងមករបួសនៅលើខ្លួនលូស៊ីនយៀនទេយ៉ាងម៉េចវិញនៅក្នុងបាក់គេហាមមិនឲ្យវាយគ្នាទេឯងបើជាវាយលូស៊ីនយៀនឲ្យរបួសបើតាមច្បាប់នោះឯងគួរតែទៅលុតជង្គង់នៅមុខវិហារហើយ ពួកឯងមានឃើញយើងវេលីសន់យៀនឲ្យរបួសដែរទេ ម៉ែណៃមិនបានឃើញទេពួកយើងឃើញតែសាច់ច្បងលីមិនប្រយ័ត្នដើរដួលដល់ខ្លួនឯងនោះទេដើរប្រកាច់ប្រកាច់ មែនហើយនោះគឺសិស្សច្បងលីមិនប្រយ័ត្នខ្លួនឯងទេលីសន់យិនបើឯងមានអីមិនសុខចិត្តឯងក៏ទៅរកលោកគ្រូទូលពិតប្រាប់គាត់ទៅយើងទទួលក៏បានដែរឯងមើលទៅសិស្សប្អូនលីគេមិនបានអយុត្តិធម៌រឿងអីទេបើមិនអីអញ្ចឹងក៏ទៅសិនហើយលោកចៅអារឿងចំមកសៀតដែលឯងចេះតែពូនពីក្រៅក្នុងមនុស្សស្រីយើងចាំមើលថាសៀវលីងយាវាអាចការពារឯងបានដល់ពេលណាទៅឡាលីឯងមិនអីទេ មិនអីទេសម្រាប់ប្រហែលថ្ងៃទៅលែងអីហើយ សំតផឹងខ្ញុំនាំរឿងដល់ពលលោកហើយមកស្មានថាយេអូស្វាងបាច់ជាគ្មានភាពជំនុំចឹងសិន ចាត់ទុកថានាងមានចិត្តខ្លះទៅចុះនេះជាអីមកប៉ះបើហ៎ ខ្ញុំដឹង
ខ្ញុំអស់លោកមកពាក់ព័ន្ធគឺខ្ញុំមិនត្រេងនេះជាថ្នាំជំនួយកម្លាំងធានអាចជួយឲ្យរាងកាយលោកឆាប់ជាបាននិងបង្កើនកម្លាំងធាតុក្នុងរយៈពេលខ្លីចាត់ទុកថាជាការប៉ះពាល់របស់ខ្ញុំចឹងយេអ៊ូសងជាមនុស្សក្អេងក្អាងមិនទុកអ្នកណាក្នុងផ្នែកទេប៉ិនកុំគូនមិនអាចដោះលែងពួកលោកได้ងាយទេខ្ញុំបានជួយលោកតែប៉ុណ្ណេះទេខ្ញុំតើសិនហើយសាច់បងស៊ីហូថ្ងៃក្រោយឆៅស៊ឺវាជាមនុស្សរបស់បងហើយកុំភ្លេចមកការពារពួកយើងផងណាតើស្និទ្ធជាមួយសៀវលីងយៈបានសម្រេចឆ្នាំហ៊ុយលីងខ្លាយជាឆ្នាំសឹងលីងឡៅលីងអញត្រូវរបួសធ្ងន់ណាស់ឯងឆាប់នេះទៅគ្រាន់តែជារបួសតូចតាចទេគ្រូសាលីយើងទោះជាមិនអាចប្រៀបផ្ទឹមជាមួយគ្រូសាយេបានយ៉ាងណាក៏គ្រូសាយើងមិនអត់ដែរប៉ុន្តែជាអញទៅវិញទេបើសិនជាយេអ៊ូសងវាមកទៀតនោះអញប្រកាសជាសរយ៉ាងឲ្យអញយកក៏យកទៅជាមិត្តល្អនឹងគ្នាឬក៏អត់នឹងកុំមកនិយាយអត់បានការនោះអរគុណហើយសម្លាញ់ហ៊ុនពិតជាគ្រាន់បើមែនសូមបាច់តែស្រីស្អាតដូចជាតកដូចជាសាច់បងស៊ីហូក៏អញយកបានដែរជាស្រីស្អាតនៅក្នុងក្តីសម័យរបស់មនុស្សប្រុសប្រមាណអ្នកទេឯនេះគឺពិតជាចំណេញហើយនិយាយទៅឯងមានកំណត់អីដែរទេទៅចាត់ការយ៉ាងម៉េចសាច់បងស៊ីនិយាយត្រូវយេអ៊ូសងវាប្រកាសជាមិនព្រមឈប់ត្រឹមនេះទេបើតែមានរឿងជាមួយវាហើយអញ្ចឹងក៏ទៅជួបគ្នាឲ្យដល់ទីបញ្ចប់ទៅបងប្រឹងបងមកវិញហើយអីមិនបានជាបងស្រាប់តែត្រូវរបួសអញ្ចឹងតាម៉ាឆាប់ចេញមកអីចាកូនប្រុសគឺអាចចង្រៃណាស់នឹងតែវាយកូនឲ្យខ្លាចទៅជាអញ្ចឹងយិនមានរឿងអីនឹងគ្មានអីទេគ្រាន់តែជារបួសតូចតាចទេមិនអីទេសម្រាប់ប្រហែលថ្ងៃគឺលែងអីហើយថាមិនអីទៀតមើលមកបងឡើងហើមហើយប្រាប់មកថាជាអ្នកណាមកនឹងទៅរករឿងវាយណានេះគ្រូសាជីយេអ៊ូសរឿងគឺបែបនេះឯងបើមិនអីទេខ្ញុំទៅក្នុងបន្ទប់ហើយខ្ញុំត្រូវហាត់កម្លាំងធាតុបានលឿនដើម្បីទៅជួយចៅស៊ឺមិនចង់ទេលើកនេះប្រកាសជាពិបាកឆ្លងកាត់ហើយឡៅលីងលោកចៅពិតជាល្អជាមួយនឹងសៀនយានពួកយើងណាស់បងមើលក៏ទៅជួយបន្តិចដែរទេនោះជាគ្រួសារយាគ្រួសារយាយហើយយ៉ាងម៉េចលោកចៅគេជាមនុស្សល្អមានចិននេះបងក៏ដោតដៃឈរមើលអញ្ចឹងហីបងមិនមើលកូនយើងទៅគ្រួសារយាយវាយទៅជាយ៉ាងណាហើយបើសិនជាមិនហ៊ាននោះអញ្ចឹងអូននឹងទៅផ្ទះអូនទៅរកគេឲ្យមកជួយអូនសម្លាញ់អូនកុំខឹងអីបងមិនបានថាមិនជួយទេតែរឿងនេះត្រូវធ្វើផែនការវិញតាមសនយាននិយាយលោកចៅនោះគេចូលប៉3ឆ្នាំហើយអីក៏មិនចេះដែរក្បាច់គុណក៏មិនពូកែដើម្បីមនុស្សអត់បានការម្នាក់ទៅមានរឿងជាមួយគ្រួសារយាការមណៈទុននោះវាបន្ថយពេកហើយមណៈទុននេះបងគិតតែរឿងកែចំណេញទីបងគិតនៅនឹងទេថ្ងៃណាមួយកូនយើងត្រូវជួយវាយស្លាប់បងបកស្រាយជាមួយដូនតាយ៉ាងម៉េចទេម៉ែខ្ញុំលើកថាកសែតភ្នែកនាងសៀវម្នាក់នោះល្អណាស់ច្រើនឆ្នាំមកនេះគ្មានអ្នកណានាងមើលចូលភ្នែកទេនាងបាច់ទៅពេញចិត្តជាមួយលូចៅប្រហែលជាគេនោះមានអីពិសេសហើយណាប៉ាដឹងហើយចាំមើលសិនទៅលូចៅម្នាក់នោះគឺជាមនុស្សបែបណាទេគឺពិតជាគួរឆ្ងល់មែនហើយចឹងឆៅស៊ឺយើងជួយឯងបានតែប៉ុណ្ណេះទេណោះហើយចាគ្រូសាយើងមិនអាចជួយអ្វីឯងបានយើងជាមិត្តល្អរបស់ឯងមិនអាចអោបដៃឈរមើលបាននោះទេព្យាបាលរបួសឲ្យជាសិនទៅដកថយយកអីឡំមិនមែនទេសម្លាញ់អាឡូឡៅលីងហេឆៅស៊ឺឯងនៅណាតាយើងទៅកន្លែងដាច់ថ្លៃទីជាងបានអញកុំទៅណាយើងចិត្តទៅដល់ហើយនេះយ៉ាងម៉េចនឹងឆៅស៊ឺយើងមានរឿងធំចង់និយាយជាមួយឯងរឿងអីមកក៏ឯងមកទីនេះឯងមិនអាចចូលទៅបានទេអីប្រពន្ធយើងទៅតែចូលទៅយើងក៏ចង់ចូលទៅមើលដែរហើយចាអញធ្វើអីហ្នឹងលោកខាងនេះ
ទីនេះគឺជាកន្លែងដេញថ្លៃដែលមានតអ្នកមានសមាជិកទេបើសិនជាលោកចង់ចូលនោះសូមលោកបង្ហាញកាតមកមើលតែយើងថាហើយពេលនេះយើងគ្មានកាតសមាជិកទេតែយើងជឿថាបន្តិចទៀតយើងនឹងមានហើយលោកខ្ញុំថាគុំតែមានរឿងបើសិនជាចង់ខ្លាចជាសមាជិកពួកយើងលោកត្រូវតែឆែកមើលទ្រព្យសម្បត្តិសិនទ្រព្យសម្បត្តិតិចជាង10លានក៏មិនអាចចូលបាននោះទេថ្នាំសឹងលីងយកឬអត់ថ្នាំសឹងលីងហើយយោនេះពិតមែននេះគឺជាថ្នាំកម្រណាលោកឈ្មោះអីទៅពេលនេះខ្ញុំនឹងចុះឈ្មោះលោកជាសមាជិកភ្លាមសុំលោកចូលទៅសិនទៅបន្ទប់ VIP លេខ1ថ្នាំសឹងលីងឯងនេះមិននឹងឯងមានរបស់នឹងនោះយ៉ាងម៉េចនេះប្រពន្ធយើងចំណេះឲ្យឯងច្រណែនណាតាមពិតគឺបាននឹងសោះចង្រៃចុះនេះស៊ីវលីងលេងជាមួយឯងមែនទេណៃយេអ្នកប្រុសយាយគេពេញចិត្តឯងគ្រួសារជាគ្រួសារធំទី1នៅទីនេះមកឯងមិនរើយកគេឯងបើជារើយកលូឆៅមនុស្សចាំស៊ីតនោះទៅវិញបើសិនជាឯងទុកយើងជាមិត្តនោះថ្ងៃក្រោយឯងកុំនិយាយពាក្យបែបនេះទៀតអ្នកប្រុសយាយមកហើយយើងថាណាស់គេប្រកាសជាមកដើម្បីឯងហើយណាគេមកដើម្បីអ្នកណានោះគ្មានអីពាក់ព័ន្ធជាមួយយើងទេយើងគ្រាន់តែមកមើលថានៅទីនេះមានអ្វីខ្លះជួយយើងបង្កើនកម្លាំងធាតុបានសូមស្វាគមន៍ទាំងអស់គ្នាមកកាន់ការដេញថ្លៃថ្ងៃនេះខ្ញុំសូមប្រកាសថាពេលនេះការដេញថ្លៃនឹងចាប់ផ្ដើមហើយរបស់ដំបូងគឺដើមផ្កាឈូកមាសប្រលឹង1តម្លៃដេញថ្លៃ1លាន1លាន20ម៉ឺន2លានសំជាអ្នកប្រុសយាយមែនដាក់តម្លៃមកនោះគឺសំជាតម្លៃដែលមនុស្សធម្មតាពិបាកសម័យដល់នេះការឈប់នោះទោះជាថ្លៃយ៉ាងណានៅលើទីផ្សារតម្លៃយ៉ាងច្រើន1លាន50អស់ហើយយេអ៊ូសងគេឲ្យតម្លៃ2លានមានអ្នកណាទិញនោះយល់ព្រមល្អរបស់ដេញថ្លៃទី2គឺ10គុជយានយ៉ាងតម្លៃដេញថ្លៃ3លាន4លានអើថ្លៃពេកទុកលុយប៉ាស្រីវិញហើយ5លាន5លានបាត់ផ្លូវគេត្មង5លានលើកទី1អ្នកប្រុសយាយទៅប្រជែងជាមួយនឹងស៊ីវលីយាអីនាងមិនដេញគេមិនដេញនាងចង់ដេញយកគេបាជាឲ្យនាងយកមិនបាននេះយល់ព្រមមើលទៅស្រីស្អាតណាស់នាងស៊ីវថ្ងៃនេះនាងនឹងទៅវិញដៃទៅទេហើយរបស់បន្ទាប់នេះគឺជារបស់មានតម្លៃដែលខាងយើងបានយកមកមុននេះមានអ្នកធំម្នាក់បានយកមកថ្នាំសឹងលីងអូយថ្នាំស្អីហ្នឹងវិញស្មាតតែថ្នាំសបាយចង់បានថ្នាំសបាយវិញតម្លៃដេញថ្លៃ20លានថ្នាំសឹងលីងនេះជាស្ដេចថ្នាំក្នុងចំណោមថ្នាំទាំងអង្គគេបាច់ជាព្រមយករបស់មានតម្លៃបែបនេះមកដាក់ដេញថ្លៃទៅវិញបើតែរបស់នេះបើសិនជាយើងអាចយកបាននោះមិននឹងល្អប៉ុណ្ណាទេថ្នាំសឹងលីងនេះមិនថាយ៉ាងណាទេត្រូវតែយកឲ្យបានគិតថាទាំងអស់គ្នាគូតែបានដឹងពីតម្លៃវាហើយអញ្ចឹងកុំនិយាយច្រើនពេលនេះចាប់ផ្ដើមការដេញថ្លៃ21លាន25 30លាន40 50លាន60 70លាន70លានម៉ែឲ្យ70លានអីអូយបច្ចុប្បន្នច្រើនមែនបើសិនជាឲ្យខ្ញុំបើប្រុសនោះនឹងតែបានច្រើនហើយយើងឲ្យមួយកោតមួយកោតមែនទេកោតថ្លៃអ្នកប្រុសយាយឲ្យកោតអូយព្រះហើយមួយកោតលុយអាណាទិញទេចាញ់គេហើយអ្នកប្រុសយាយមានការអីលីងយាយើងដឹងថានាងចង់បានថ្នាំសឹងលីងនោះយើងខំទិញវាមកយ៉ាងថ្លៃនេះគឺដើម្បីជូននាងវ៉ាវអ្នកប្រុសយាយដើម្បីស្នេហាបាជាព្រមចៃលុយច្រើនយ៉ាងនេះពិតជាល្អណាស់យើងឡើងរំភើបហើយបើសិនជាមានប្រុសធ្វើបែបនេះដើម្បីយើងនោះយើងប្រកាសជាងប់ជាមួយគេងើបក្បាលមិនរួចហើយលីងយានេះនាងមិនយល់ពីអារម្មណ៍យើងទៀតដើម្បីនាងយើងអីក៏ព្រមធ្វើដែរថ្នាំសឹងលីងនោះយើងមានតាលូចៅគឺឯងទៀតហើយលូចៅគឺជាឯងទៀតហើយតាមពិតគឺជាអាចង្រៃឯងសឹងខ្លះថាថ្នាំនេះគឺជាអ្វីក៏ឯងមិនដឹងផងវាជារបស់មានតម្លៃមិនអាចកាត់ថ្លៃបានឯងនិយាយថាឯងមានអញ្ចឹងក៏យកឲ្យគ្រប់គ្នាមើលទេលូឆៃលោកក៏មកករឿងអីថ្នាំសឹងលីងមិនមែនជាថ្នាំធម្មតាទេ
នេះគឺ ហើយយ៉ាយកទៅលើកវាឲ្យដូចជាស្ករក្របទៅ អូយមានរឿងស្អីទៅហើយក៏មានច្រើនអីដល់ថ្នាក់នឹងងាប់ហើយ នេះមិនអាចទៅ ឆ្នាំសង្លីងមានច្រើនកកង ចុះនេះគេបានមកពីណាទៅទោះជាគ្រួសារជាក៏មិនអាចមានឆ្នាំនេះម្ដងច្រើនអញ្ចឹងដែរ អាចង្រៃនេះបានឆ្នាំសង្លីងមកពីណាច្រើនយ៉ាងនេះវាមិនមែនតែលុយគេទេដេញ លោកលូរកលោកឃើញហើយនេះជាលុយដែលលោកបានមកពីការដាច់ថ្លៃគឺក្នុងនេះទាំងអស់សូមលោកមើលទៅត្រូវហើយលោកលូជាបន្ទាប់ពួកយើងនឹងមានការដាច់ថ្លៃរបស់មានតម្លៃធំមួយវាជាដៅទេពពីសម័យយ៉ាងរបស់លីធានប៉ៃនៅក្នុងនោះវាមានកម្លាំងធាតុរបស់ទេវតាមិនដឹងថាលោកលូមានចំណាប់អារម្មណ៍ឬអត់ទេរូបគំនូរបុរាណរបស់ល្អក៏ល្អស្អែកនេះគឺជាខួបកំណើតរបស់ម៉ាក់លីងយារបស់នេះយើងនឹងយកឲ្យបានហើយខួបកំណើតម៉ាក់ខ្មែរយើងជាកូនប្រាសាទនេះមិននឹងអាចមិនទៅបានទៅរូបគំនូរបុរាណណាឯងយើងយកហើយឯងសម្អាងលើឯងនេះក៏ហ៊ានណាស់ជាមួយអ្នកប្រុសយាយផងឯងបែកណាងឯងឆាន់យេងគឺជារឿងពិនយ៉ាងណាក៏យើងនិយាយការពិតដែរការដេញថ្លៃគេនិយាយពីសមត្ថភាពនិយាយពីសម្ដីលមុខច្រើនយ៉ាងនេះបានការស្អីទៅឆៅសឺយើងសផតឯងយើងមិនដឹងទេថាអាចង់មកសៀតដូចជាឯងនេះយកឯងមកបច្ចេកជាមួយយើងទៅចឹងក៏សាក់មើលទៅសាក់ក៏សាលេងជាមួយយើងនឹងលេងឯងឲ្យងាប់នេះគឺជាគំនូរដៅទេពរបស់ពិតរបស់លោកលីថៃប៉ៃយកចេញមកពីវាំងបុរាណតម្លៃចាប់ពី20លានឡើងទៅទាំងអស់គ្នាចាប់ផ្ដើមដេញថ្លៃយកទៅឯងដេញទៅមួយកោន លោកឆៃលោកអាចចង្រៃឯងមានលុយមកកោតដែរទីបើសិនជាហ៊ានចឹងនោះឯងមកបំផ្លាញកម្មវិធីគេឯងអាចទទួលខុសត្រូវដែរទីអាយ៉ាយ៉ាងច្រើនគេកាត់ដៃកាត់ជើងវាចោលនោះឯងបំផ្លាញវិជាគុណហើយបោះវាចេញពីទីនេះតែឯងគិតថាវាសមជាមួយមនុស្សដូចជាឯងចឹងហ៎ឡពិធីកយើងចង់បញ្ជាក់ទ្រព្យសម្បត្តិវាដេញថ្លៃសុកមកអត់គេបង្ហាញទ្រព្យសម្បត្តិអូនអ្នកប្រុសចង់មកទៀតនេះវាគ្មានលុយច្រើនចឹងនោះទេណាវាគឺមកបង្ករឿងទេអ្នកប្រុសយេនេះលោកបានន័យថាលោកម្នាក់នេះគឺគ្មានលុយគ្រប់ទេទោះជាយើងជាអ្នកនៅបាក់ជាមួយវាក៏ដោយតែយើងមិនដាច់ចិត្តឲ្យវាមកបំផ្លាញកម្មវិធីនោះទេតែមើលទឹកលុយវាទៅសំជាអ្នកប្រុសយេមែនពិតជាមានយុទ្ធធម៌មែនគេយុទ្ធធម៌ហើយគេទៅការពៀបាក់គេជាមួយកន្លែងដេញថ្លៃទៀតវាពិតជាល្អមែនហើយអ្នកប្រុសយេខ្ញុំគិតថាមិនបាច់ទេមិនបាច់យ៉ាងម៉េចយើងគិតថាវាចាំបាច់ណាតែលោកគាត់យ៉ាងម៉េចយើងគ្រាន់តែធ្វើតាមច្បាប់កន្លែងពួកយើងទេឬមួយក៏ពួកលោកនេះចង់ទៅការពៀវាយេអ៊ូសងអើយអ៊ូសងយើងគឺទៅការពៀមុខមាត់គ្រួសារយេឯងបើឯងមិនចង់បានទេអញ្ចឹងកុំបន្ទោសយើងឲ្យសោះបើអញ្ចឹងនោះគាត់ធ្វើតាមអ្នកប្រុសយេទៅចោះណាលោកឆៅពេលនេះអញលោកចង្គង់សុំទោសអ្នកប្រុសយេនៅតាន់ពេលនេះបើអញចាំមកកោរឿងធំនោះមិនអាចបកក្រោយបានទេប្រាក់របស់លោកអ្នកចំនួន1កោដទឹកប្រាក់របស់លោកអ្នកមានចំនួន1កោដអូយមានរបស់គេមែនហើយមានម៉ែមានហើយអូយច្រើនមកគេមែនវៃ1កោដលោកឆៅលោកច្រឡំតិចដឹងអ្នកប្រុសយេពេលនេះលោកពេញចិត្តហើយនៅវាពិតជាមានលុយ1កោដមែនមិនអាចទេអាចចំម៉ាស៊ីននេះវាមិនអាចមានលុយច្រើនយ៉ាងនេះទៅម៉ាស៊ីននេះវាច្បាស់ជាខូចហើយឯងឆាប់ទៅដូរមួយទៀតមកទោះបីជាប្រដៅម៉ាស៊ីនមួយទៀតក៏នៅតែអញ្ចឹងដែរលុយមកកោរបស់ឆៅស៊ឺនោះគឺបានមកពីឯងទៅដេញថ្លៃយកថ្នាំសង្លីងនោះហើយ
ម៉េចអញមើលយើងធ្វើអីអញគឺចង់មើលខ្លួនឯងទេយើងមិនដឹងអីទេពួកឯងហ៊ានបោកយើងអ្នកប្រជីគឺអញជាអ្នកបង្ខំគេឲ្យទៅពិនិត្យទេយ៉ាងម៉េចពេលនេះអញអាប់បុកហើយនៅចង់ជាកំហឹងដាក់គេផងអីល្អណាស់យើងនឹងឲ្យពួកឯងដឹងពីតម្លៃដែលហ៊ានមកបោកយើងអូអត់ចាំរត់ទៅមកលើហើយទៅចេះបាញ់សិលបើចាំវាយគ្នានោះយើងមិនខ្លាចឯងទេណាប្រយេលោកក៏ដឹងថាទីនេះជាកន្លែងណាដែរមុនពេលដែលវាយគ្នានោះខ្ញុំគិតថាលោកគូតែយល់ពីច្បាប់ហើយល្អយើងចាំឯងហើយទៅចោมันបានជួនដំណើរទេបានឃើញមុខវាហើយហ្នឹងគឺដូចជារុយអញ្ចឹងយើងសោកចង់ងាប់ហើយមកតាយាយអូសងវាបានទៅមើលហើយអ្នកប្រលីងលើកបានជាមួយលើកក្រោយនោះវាមិនអាចដោះលែងលោកជាមួយនឹងលោកឆាយទេលោកទៅវិញគួរតែប្រយ័ត្នផងអញ្ចឹងក៏អរគុណបងអូនថ្លៃហើយដែរបារម្ភឆាវស៊ឺយើងទៅសិនហើយបាយបាយណែមិនបានជានឹងមិនបារម្ភពីខ្ញុំខ្លាចដែរអញ្ចឹងលោកឆៃខ្ញុំសង្លីងនោះលោកបានមកពីណាទេខ្ញុំជាមនុស្សប្រុសចេញមកក្រៅយូរយ៉ាងនេះបើគ្មានអីជាប់នឹងខ្លួនខ្ញុំប្រកាសជាចាប់យូរហើយណាស់ហើយចឹងខ្ញុំមើលលោកមិនឆ្លូតទេយ៉ាងណាក៏បាននៅពេលនេះខ្ញុំត្រូវការប្រាជ្ញាបន្តខ្ញុំយកសិនហើយថ្ងៃក្រោយចាំខ្ញុំរំស្គប់បាយសងលោកវិញពួកយើងជាអ្នកណាជាមួយអ្នកណាទៅផ្ទះទៅអីលោកតាណានឹងទៅប៉ាក់នឹងឯងអាចទៅអាណាទៅលោកមិនអាចទៅវិញបានទេពេលនេះយាយអ៊ូស្វាងកំពុងតែខឹងគេប្រកាសជាមិនដោះលែងលោកទេលោកមិនអាចទៅណាម្នាក់ឯងបានទេមិនចឹងលោកទៅផ្ទះរបស់ខ្ញុំទេនេះក៏តណៃជាមួយគ្នាហើយអើយកាប់ប៉ះពើនេះពិតជាមានក្តីសុខណាស់កុំគិតប្រេះផ្ដាស់នោះស្ដាប់តាមនេះទាំងអស់អូអាយ៉ាល្អណាស់អូយូអាយ៉ាក៏ឮយាយអូសងនិយាយថាស្អែកនេះជាថ្ងៃខួបកំណត់ម៉ាក់ពួកយើងអូនេះជាគំនូរបុរាណក៏ចាត់ទុកថាជាកាដូជួបគ្នាជាមួយម៉ាក់តិចចុះហើយនៅចំរបស់ខ្ញុំដូចតែគ្នាទេចាប់តែខ្ញុំមិនខ្វល់បានចឹងទេអញ្ចឹងខ្ញុំមិនខ្វល់ទេខ្ញុំបានទិញមកហើយខ្ញុំមិនអាចខាត់លុយចោលបានទេខ្ញុំទុកវាក៏មិនបានការអីដែរមិនដឹងថាស្អីពីអីខ្លះផងលោកចាំមកផ្លែតនេះខ្ញុំចាំនាងដល់ពេលនេះលោកពិតជាមានគ្រោះថ្នាក់ណាស់មិនដឹងថាយាយអូសងវាមិនសងសឹកលោកនៅពេលណាទេអាក្រោះនេះលោកយកទៅវាអាចជួយការពារពីការវាយប្រហារអ្នកខ្លាំងបានណែនៅតែអូនសម្លាញ់ល្អជាមួយបងជាងគេខ្ញុំតែសម្រាប់សិនហើយបន្ទប់លោកនៅជាន់លើបន្ទប់ទី2ខ្វះអ្វីនោះអាចប្រាប់ខ្ញុំបានតែពួកយើងមិនចេញបន្ទប់ជាមួយគ្នាទេហ៎ចេញទៅបានទៅស្និទ្ធស្នាលជាមួយសៀវលីងយាបានសម្រេចអាវក្រោះមាសខ្លាចជាអាវក្រោះនាគអាចការពារការវាយប្រហារអ្នកកម្រិតទេវតាបានរបស់ល្អសៀវលីងយាបានថ្នាំសឹងលីងបានឡើងកម្រិតបានសម្រេចបានសងវិញគុណនឹង10នេះពិតជាអស្ចារ្យណាស់យើងចាំមើលថាស្អែកនេះខូបកំណត់ម៉ាក់ក្មេកយើងនឹងចាត់ការយាអូសងយ៉ាងម៉េចបងប្រឹងមកមានអារម្មណ៍ល្អមែនមានរឿងអីមែនទេហើយចាប្រកាសណាបងប្រុសឯងណាបងឯងគេបានឡើងដល់កម្រិតខ្ពស់គេប្រកាសជាអារម្មណ៍ល្អហើយកម្រិតខ្ពស់ហីក្រៅការពីមុនបងទៅតែកម្រិតកណ្ដាលសិនមិនបានជាឡើងលឿនយ៉ាងនេះប្រកាសជាមានភាពអស្ចារ្យហើយឯណាម៉ាក់នោះបងទៅប្រាប់ដំណឹងល្អគាត់សិនមើលម៉ាក់កំពុងតែរៀបចំរបស់ទៅផ្ទះខាងម៉ាក់គាត់ទៅផ្ទះម៉ាក់គាត់អីហើយទៅធ្វើស្អីពួកឯងរឿងមនុស្សធំក្មេងនឹងកុំចេះលូកដៃត្រូវហើយយិនភាពអស្ចារ្យដែលកូនថានោះគឺ
រឿងគឺបែបនេះហើយ ឆ្នាំសង្លីងអីជាស្ដាច់ឆ្នាំណាស់មានមនុស្សច្រើនណាស់ដែលចង់បានវាយកមកគ្រាប់ចេញមកក៏ឲ្យគ្រប់គ្នាដណ្ដើមពេញនឹងបានទៅហើយលូឆៅគេបែរជាយកវាទៅឲ្យបងផងអីអស់ចានណាស់ មែនហើយហើយនេះបានថាលូឆៅអាឡិតនេះពិតជាល្អមែនប៉ុន្តែគួរស្ដាយយើងបែរជាមិនអាចជួយគេបានណាស់ហើយចុះខ្ញុំឡើងទៅបន្ទប់ហាត់គុណវិញខ្ញុំគឺអាចខ្លាំងជាងមុនបានតិចគឺអាចជួយគេបានបន្តិចដែរណាឈប់សិនយិនតាមពិតមានរឿងមួយប៉ាបានលាក់ជាមួយឯងជាង20ឆ្នាំថ្ងៃនេះគឺជាពេលដែលគូប្រាប់ការពិតដល់ឯងហើយនិយាយមកប៉ាខ្ញុំថាហើយខ្ញុំមិនជាកូនមកកើតប៉ាទេនិយាយឯងថាមិនមែននោះនិយាយសាច់ការតិចទៅត្រឹមត្រូវតិចទៅណែយិនតាមពិតទៅឯងក៏ជាកូនគ្រួសារធំលំដាប់ទី2ដែរខ្ញុំគ្រួសារលីនៅក្រុងនេះมันអាចប្រៀបធៀបជាមួយគ្រួសារយេបានតែក៏មិនខ្លាចវាដែរដែលប្រហែលឆ្នាំមកនេះប៉ាលាក់បាំងជាមួយកូនមួយគឺព្រោះតែខ្លាចថាកូនមានចរិតក្អេងក្អាងកោងកាចព្រោះតែអំណាចគ្រួសារមួយទៀតក៏ព្រោះតែគ្រួសារលីយើងដាក់ខ្លួនតាំងពីដើមមកពេលនេះកម្លាំងធាតុឯងឡើងដល់កម្រិតខ្ពស់ហើយវាក៏ដល់ពេលដែលត្រូវប្រាប់ឯងដែរប៉ាមានន័យថាខ្ញុំគឺជាកូនអ្នកមាននេះខ្ញុំប៉ាមិនក៏មិនឆាប់ប្រាប់ខ្ញុំទេខ្ញុំនៅខាងក្រៅខ្លាចគេសង្គ្រប់គ្នាបងប្រុសប៉ាគាត់ខ្លាចបងពេកធំឡើងមិនចរិតយ៉ាប់ដូចជាយេអ៊ូសងនោះអញ្ចឹងបានអញ្ចឹងហេតុនេះខ្ញុំនឹងធ្វើជាកូនអ្នកមានម្ដងលើកនេះខ្ញុំនឹងជជែកខ្លាំងតែម្ដងខ្ញុំជាកូនប្រុសតែម្នាក់របស់គ្រូសាលីខ្ញុំនឹងយកគ្រប់យ៉ាងផ្នល់លើលូឆៅទាំងអស់ប៉ាមិនចំទាស់ទេមែនទេប៉ាប្រាប់គ្រប់យ៉ាងឲ្យឯងដឹងប៉ាប្រកាសជាគោរពតាមការសម្រេចចិត្តឯងហើយលីចៅទោះជាគេមើលមកមិនបានអស្ចារ្យអីតែគេពិតជាល្អជាមួយឯងសូម្បីតែថ្នាំសឹងលីងគេក៏ប្រមឯងដែរមានការអីគេពិតជាសម្រុកចូលមកមែនទោះជាគ្រួសារលីយើងធ្វើអីប្រយ័ត្នដាក់ខ្លួនយ៉ាងណាក៏ស្គាល់ពាក្យថាចេះសងគុណគេដែរថ្ងៃនេះប៉ានឹងកំដរឯងភ្នាល់មួយដៃធំតែម្ដងអរគុណលោកប៉ាស្អែកគឺជាថ្ងៃខួបកំណត់អ្នកស្រីសៀវមួយយេឈៀងហើយពួកយើងទៅជាមួយគ្នាទៅក៏ទៅជួយលើកមិត្តឯងលូចៅនោះផងខ្ញុំក៏ទៅដែរឯងទៅស្អីទេកុំចេះខ្ញុំចង់ទៅមើលថាលូចៅនោះមានមុខមាត់យ៉ាងម៉េចទេតើអាចធ្វើឲ្យសៀវលីងយេនោះលងស្នេហ៍ជាមួយគេបាននោះអូនសម្លាញ់យ៉ាងមិនហើយឈប់ទៅហើយអីអូនកាជាមួយបងជា20ឆ្នាំហើយតើឃើញបងខ្លាំងម្ដងហ្នឹងម៉ែអើយកាលពីយប់មិនយើងបានលេបថ្នាំសឹងលីងយើងបានឡើងកម្រិតហើយពេលនេះកម្លាំងធាតុយើងជិតស្មើនឹងកម្លាំងធាតុលោកមេប៉ាហើយយើងមានជំនឿចិត្តថាមួយខែក្រោយយើងនឹងអាចបដូរយេអ៊ូសងបានខ្លាចទៅជាមេប៉ាថ្មីអរុនសុស្ដីបដូរឈុតនេះទេតែកម្មវិធីជាមួយខ្ញុំនេះទៅជួបគ្រួសារជាមួយបងហ៎អ្នកប្រុសយេគឺពិតជាដៃទូលីមែនលេងមួយឈុតធំតែម្ដងនៅក្នុងកម្មវិធីនេះមានតែកាដូអ្នកប្រុសយេទេដែលធំជាងគេនោះរឿងតូចតាចទេគ្មានអីសមនិយាយទេអាចចំសិទ្ធនោះពិតជាបោមែនអ្នកនាងសៀវមកហើយជនអ្នកនៅក្បែរនាងជាអ្នកណាទៅមិនមែនជាសង្សារសៀវលិងយេទេដឹងមិនដែលឮនាងនិយាយថានាងមានសង្សារទេចម្លែកណាស់តាមធម្មតាសៀវលិងយេនាងជាមនុស្សស្រីចម្លែកតិចហើយរឹងរូសទៀននាងក៏ទៅរឿងហាត់គុនទៀនមនុស្សក្នុងចំនួននាងមើលមិនចូលភ្នែកទៀននេះជាលើកទី1នាងនាំមនុស្សប្រុសចូលកម្មវិធីលិងយេមិនបានជានាងមកអញ្ចឹងតែប្រុសយេយ៉ាងណាអ្នកណាមកនោះគឺដូចជាគ្មានអីពាក់ព័ន្ធជាមួយឯងទេប្រកាសជាមានពាក់ព័ន្ធហើយអ្នកនៅទីនេះទាំងអស់សុទ្ធតែជាអ្នកខ្លាំងមានកេរ្តិ៍ឈ្មោះហើយវាគ្រាន់តែជាសិស្សធម្មតាទៅដេកស៊ីអីក៏មិនចេះដេកចាំតែងាប់ក្នុងបាក់ទេហើយនាងបែកចំណងវាមកចូលរួមក្នុងកម្មវិធីនេះនាងមិនមែនមកប្រមាថអ្នកមានមុខមាត់គ្រប់គ្នានៅទីនេះទេអាមនុស្សថោកទាបឲ្យវានៅម្ខាងកុំចូលមកពាក់ព័ន្ធជាមួយពួកយើងណានាងសៀវមានវានៅទីនេះសង្ឃឹមថានាងអាចផ្ដល់ការបកស្រាយឲ្យពួកយើងមួយវាពិតជាធ្វើឲ្យគេឯងអាប់មុខខ្លាំងណាស់ខូបកំណត់មកក្មេកយើងមានអីមកមិនបាននោះមិនខុសទេពីពេលនេះទេលូឆាគេជាប្តីរបស់យើងហើយតាមមាននរណាហ៊ានមកចេះដឹងនោះ
มันខុសទេចាប់ពីពេលនេះតទៅលោកឆាគេគឺជាប្តីរបស់យើងហើយតើមានអាណាហ៊ានចេះដឹងនោះប្រហើនបាក់ធានយានមានទូនាទីមកការពារប្រទេសនេះស៊ីវលីងយានាងមិនអាចឆេវឆាវមួយពេលក៏តែការជាមួយអាចរៃណាក៏បាននោះទេដល់ពេលនោះបាក់ធានយានយើងមិនត្រូវគេសាច់ចំអកគ្រប់គ្នាទេហ៎មិនខុសទេស៊ីវលីងយានាងជាអនាគតអ្នកដែលអាចខ្លាចជាមេបាក់ទោះជាការប្តីក៏មិនអាចជាការផ្ដេសផ្ដាស់អញ្ចឹងបាននោះដែរលោកវាមិនអាចបកក្រោយបានទេពេលនេះវានៅតាន់ពីអាយស្រីនេះនាងស៊ីត្រជាក់មិនស៊ីក្តៅទេពួកឯងកាន់តែមកបង្ខំនាងស៊ីវលីងយានាងកាន់តែមិនស្ដាប់ពួកឯងមនុស្សម្នាក់រស់នៅតែម្ដងទេបើសិនជារបស់ខ្លួនឯងចង់បានយ៉ាងមិនបានចឹងរស់នៅវិន័យអីលូចៅឯងចេះតែទៅពុនពីក្រៅខ្នងមនុស្សស្រីទេបើឯងជាមនុស្សប្រុសនោះឯងក៏ចេញមកឲ្យប្រឈមមុខគ្រប់យ៉ាងទៅយើងមានអ្នកឲ្យពុនហាត់អីយើងមិនពុននោះយើងមិនត្រឹមតែពុនទេយើងនៅអោបជើងនាងទៀតជើងនាងវៃឲ្យស្អាតរលោងយ៉ាងនេះយើងទៅស៊ីបាយផ្ទះគេឆ្ងាញ់យ៉ាងនេះយើងដែលឃើញតែអ្នកចេះខ្មាស់គេមិនដែលឃើញអ្នកណាអត់គេខ្មាស់ដូចឯងចឹងទេទាំងអស់គ្នាខែនេះវាពាក់ព័ន្ធជាមួយរឿងធំយើងທາງវិនស៊ីងទៅបដៅអាចចង្រៃនោះមុនគេហើយតែណាហ៊ានប៉ះប្តីយើងនោះសៀវលីងយានាងជាអនាគតមេបធានយានឋានៈនាងនេះទៅបំភ័យអ្នកផ្សេងបានតែយើងមិនខ្លាចនាងទេនិយាយពីកម្រិតនាងវាត្រឹមតែកម្រិតកណ្ដាលទេនាងមកខាត់យើងយ៉ាងហើយបើសិនចាំធ្វើបាបលោកឆើចនោះអញឆ្លងកាត់យកឲ្យបាក់សិនទេសៀវលីងយានេះប្រកាសចិត្តហើយថាដើម្បីអាចមកសៀតនោះមកធ្វើជាសត្រូវជាមួយអ្នកមានមុខវត្តនៅក្រុងនេះនោះមើលទៅនាងសៀវលីងយានាងចង់ទៅការពារអាចមកសៀតនោះហើយមិនដឹងថាអាចង្រៃនោះវាមានមន្តស្នេហ៍អីទេបានជាឲ្យសៀវលីងយាទៅងប់ងល់ជាមួយវាយ៉ាងនេះហើយក៏ប្រត់តែវាទៅមានរឿងជាមួយគេគ្រប់គ្នាទៀតខ្ញុំនាមជាប្រពន្ធតែការពារប្តីវាមិនជាទូនាទីទេពិតជាស្នេហាស្មោះស្ម័គ្រមែនអាល្អិតបើឯជាប្រុសក៏ចាច់មកកុំទៅพูดដល់ក្នុងមនុស្សស្រីនោះកុំទៅអីតាចាស់នោះល្បីនៅទីនេះគេជាអ្នកខ្លាំងនៅទីនេះលោកមិនចេះដែរគូគេទីកុំរំអីទីនេះទុកឲ្យខ្ញុំចាត់ការទៅបានហើយអាយ៉ាឲ្យបងសាក់មើលទៅបើមួយនេះឆ្លងមិនបានផងអញ្ចឹងបងមិននឹងឯងសំជាមួយស្រីស្អាតដូចជាអូនអញ្ចឹងនោះបងចង់អន្តរាគមន៍មិញមិនអញ្ចឹងអូនគិតឲ្យបងឈរមើលកូនស្រីត្រូវអាខាងវិនស៊ីងនោះធ្វើបាបហ៎រឿងក្មេងៗក៏ឲ្យគេដោះស្រាយទៅហើយបងដែរឃើញកូនស្រីយើងភ័យយ៉ាងនេះក៏ព្រោះតែមនុស្សប្រុសម្នាក់ដែរទេមើលចឹងអូននិយាយថាកូនយើងលេងមែនតើណាលឹងយកនាំគេមកដល់ទីនេះនេះបងនៅមិនយល់ទៀតទេបងចាំមើលថាអាល្អិតនោះវាមានសមត្ថភាពអីទៅគ្រួសារសៀវយើងមិនបានងាយចូលអញ្ចឹងទេអ្នកនៅក្មេងណាវាងាយឆៅឆាយអញ្ចឹងហើយធ្វើអីវាមិនគិតពីលទ្ធផលឯងនៅក្មេងណាធ្វើអ្វីឆៅឆាមិនគិតពីលទ្ធផលឯងថាទៅពុតពីក្រៅគ្រួសារសៀវវាមិនល្អទៅហើយទេឯងបែរជាចេញមកធ្វើជាខ្លាំងអីណាល្អគ្រាន់បើឯងឲ្យយើងតម្លៃឯងតិចហើយហើយយ៉ាវេគ្នាក៏វេទៅមកនិយាយអត់ប្រយោជន៍ច្រើនម៉េះឬមួយក៏វិជាគុណតាឯងនោះយកមុខមាត់នេះទៅហាត់ទៅអាក្មេងកែងកាំងយើងនឹងវេឯងឲ្យរត់ជង្គង់វ៉ាយើងប្រយ័ត្នអាចង្រៃនោះវាឡើងចិត្តឈ្គោដែរអាស្រមោចអត់បានការនោះត្រូវលោកម្ចាស់ທາງໄວសូម្បីតែគិតក៏វាមិនចេះគិតផងពិតជាមិនដឹងថាស៊ីវលឹងយាស្រឡាញ់វាបានយ៉ាងម៉េចនោះទេនេះជាក្បាច់ខ្លាំងជាងគេរបស់លោកម្ចាស់ທາງមួយដៃនេះទៅថ្មនឹងបែកខ្ទេចហើយសំបីតាដំរីក៏ត្រូវវាយងាប់ដែរអាឡិតនេះងាប់ហើយឆាំអស់វាចេញបានហើយនេះយើងចាំមើលថាឯងងាប់ឬអត់ថាមិននេះមិនយ៉ាងអាចទៅការវារបស់លោកម្ចាស់ທາງបែរជាត្រូវវារងបាក់ទៅវិញយើងបានស្វាប់ផ្នែកទេមែនទេឬមួយក៏អាចចង្រៃនោះពិតជាលក្ខសមត្ថភាពវាធ្វើជាជ្រូកទៅស៊ីខ្លះលោកឆៅបងមិនអីទេបងមិនស្រួលទេលោកឆៅបើរបស់នៅត្រង់ណាទេបងកុំបំភ័យអូននេះមិនល្អគឺមិនល្អត្រង់បើសិនជាអូនមកស្ទាបបងទៀតបងប្រកាសជាមានអារម្មណ៍ហើយអរគុណហើយមិនយ៉ាងអាចទៅលោកម្ចាស់ທາງគាត់ក៏ជាជើងខ្លាំងដែរមិនយ៉ាងអាចវាវេមិនដួលហើយមានរបួសខ្លួនឯងនោះវាអាយុចំណាស់នេះទៅហើយវាបែរជាទៅរស់លើឆ្កែទៅវិញល្អលោកចៅឯងល្អណាស់បើសិនជាលោកម្ចាស់ថាមិនអាចធ្វើអីឯងបានទេអញ្ចឹងចាំយើងទៅបំផ្លាញយល់សັບខ្លួនឯងចោលឈប់សិន
ក្មេងនេះវាគ្រាន់តែប្រើអាក្រោះលើខ្លួនវាតែរងកណ្ដាប់ឯងលោកម្ចាស់ທາງទេតាមពិតកម្លាំងធាតុវាគ្មានស្អីអស្ចារ្យនោះទេយើងថាហើយលោកចៅវាគ្មានអីអស្ចារ្យផងវាមិនដឹងអាចមកផ្ដួលលោកម្ចាស់ທາງបានឬមួយក៏អាក្រោះប្រចាំគ្រួសារស៊ីហូមានតែរបស់ទេអញ្ចឹងទេទើបអាចទប់ទល់នឹងកណ្ដាប់ដៃលោកម្ចាស់ທາງឬមួយក៏អាក្រោះមានប្រចាំគ្រួសារស៊ីវមានតែរបស់ទេអញ្ចឹងទេទើបអាចទប់កណ្ដាប់ដៃលោកម្ចាស់ທາງបាននោះស៊ីវលីងយានាងព្រមប្រគល់អាក្រោះប្រចាំត្រកូលឲ្យលូចៅនេះនាងគឺព្រោះតែអីទៅណាប្រុសយេបាយអាចស៊ីប្រែផ្ដាស់បានតែសម្ដីមិនអាចនិយាយប្រែផ្ដាស់បានទេអាក្រោះប្រចាំតកូលស៊ីវយើងវានៅក្នុងវិហារដូនតាយើងរហូតមិនអាចយកមកឲ្យគេងាយៗបាននោះបើសិនជាគ្មានអាក្រោះគ្រួសារស៊ីវលោកទេវាមិននឹងអាចរងកណ្ដាប់ដៃលោកម្ចាស់ທາງបាននោះលូចៅឯងហ៊ានដោះអាវបញ្ជាក់ខ្លួនឯងដែរទេក្មេងផ្ដាំងកុំភាសាគ្រួសារស៊ីវយើងខ្លាំងគឺខ្លាំងហើយមិនចាំបាច់ទៅបញ្ជាក់ឲ្យអ្នកក្រៅដឹងទេមើលទៅម៉ាក់ក្មេកយើងនោះក៏មកការពារគ្នាឯងដែរតាមិនស្មានថាស្ពៃក្តាប់ដែលយើងខំដាំមកនេះបែរជាត្រូវឯងយកបានទៅវិញមិនអន់ទេអាល់អាដាខំប្រឹងឡើងលោកប៉ាអាយ៉ាគ្មានវិធីទេប្រហែលមកពីខ្ញុំសង្ហាពេកនាងlạiចង់បានខ្លួនខ្ញុំទៅហើយតែប៉ាក្មេកក៏មិនរាប់អីពួកយើងនៅមិនទាន់ដំណាក់កាលនោះយ៉ាងស្អីហ្នឹងលោកឆៃបើលោកនៅនិយាយប្រេះផ្ដាស់ទៀនប្រយ័ត្នខ្ញុំវាយលោកទេប៉ានេះគឺ5អំពើហិង្សាក្នុងគ្រួសារប៉ាមើលទៅខ្ញុំនៅមិនទាន់ការចូលមកទេអ្នកទាំងពីរកុំឲ្យលូចៅវាបោកបានអីវាគ្រាន់តែជាពួកអាចោមសៀតដែលចូលបាក់យើងតាមខ្សែតាមធម្មតានៅបាក់វាមិនរៀនស្អីទេអីក៏មិនចេះគ្រាន់តែជាអាចោមសៀតដែលអត់ស្អីទេមិននឹងស័ក្តិសមជាមួយលីងយិតគ្រួសារស៊ីវយើងមើលមនុស្សមិនមើលពីកំណត់ទេគឺមើលលើអត្តចរិតមនុស្សយើងថាអាល្អិតលូចៅនោះវាមិនអនុទេមិនខុសទេមកក៏ចូលចិត្តលូចៅក្មេងនេះដែរអ្នកប្រុសយើងវាជារឿងគ្រួសារស៊ីវយើងទេដូចជាមិនទៅក្បាលឯងទេក៏មិនលូកដែរគ្រួសារយើងណាគឺបានន័យថាគ្រួសារស៊ីវនាងនឹងទៅការពារលូចៅអញ្ចឹងមែនទេបើមិនវាយ៉ាងម៉េចស្នេហាគឺប្រុសស្រីគេស្រឡាញ់គ្នាទៅវិញទៅមកឬមួយក៏គ្រួសារជាឯងចង់មកដណ្ដើមគេនោះល្អដើម្បីបធានយានដើម្បីលោកនេះបើគ្រួសារស៊ីវឯងមិនដឹងល្អអាក្រក់ទៅហើយអញ្ចឹងក៏ថាយើងមិនមេត្តាឲ្យសោះកម្រិតទេវតាពាក់កណ្ដាលនេះជាកម្លាំងចិត្តកម្រិតទេវតាពាក់កណ្ដាលហើយព្រះហើយមិនស្មានថាយេអ៊ូសងជាបាយជាដល់ក្រិតនោះទៅហើយនោះទៅហៅថាលក្ខបានចិត្តល្អមើលទៅថ្ងៃក្រោយបាក់ធានយានគឺយេអ៊ូសងជាអ្នកគ្រប់គ្រងហើយដែរយើងទុកឱកាសឲ្យគ្រួសារស៊ីវឯងម្ដងទៀតស៊ីវលីងយាមកថានាងព្រមឬអត់ទេនាងត្រូវតែរើសយកយើងដាច់ខាតស៊ីវលីងយាយើងសួរនាងជាលើកចុងក្រោយនាងរើសយកអ្នកណាមិនថាសុប្រមាណដល់ទេយើងក៏មិនយកឯងដែរក៏ប៉ុន្តែទេវតាពាក់កណ្ដាលជាកម្រិតទេវតាពាក់កណ្ដាលមួយទៀតហើយយើងគិតថាយេអ៊ូសងនោះខ្លាំងជាងគេហើយមិនស្មានថាស៊ីវលីងយានាងក៏មិនចាច់ដែរសំជាសិស្សឆ្នាំប្រាធានយានមែនគឺមានរឿងល្អមើលហើយកសាប់នៃអ៊ូសងពិតជាល្អមែនឲ្យទៅគ្រួសារយេជាមួយគ្រួសារស៊ីវភ្ជាប់សាច់ឈាមជាមួយគ្នាខ្លាចជាដៃគូនឹងគ្នាទើបហើយថាជាអ្នកអស្ចារ្យជាងគេនៅលើលោកនេះដែលចាំទេគ្រួសារយើងឯងអាក្រក់ថោកទាមគ្មានអីសំជាមួយយើងទេយើងស៊ីវលឹងយាគ្មានថ្ងៃប្រាប់ទេស៊ីវលឹងយាយើងមិនមែនមកស៊ូកំណត់គ្រួសារស៊ីវនាងទេយើងគ្រាន់តែមកប្រាប់ពួកនាងទេអញបានន័យថាម៉េចយើងមិនខ្លាចក្នុងការប្រាប់នាងទេនៅពេលយើងកំទេចគ្រួសារស៊ីវហើយយើងទុកនាងឯងតែម្នាក់ទេមកបង្កើតកូនចៅឲ្យគ្រួសារយាយើងនឹងឲ្យកូនចៅយើងខ្លាចជាអ្នកខ្លាំងមិនដាច់ល្អគ្រួសារយាថោកទៀតទោះជាគ្រួសារយាឯងខ្លាំងក៏គ្រួសារស៊ីវយើងមិនខ្លាចឯងនោះដែរមែនទេហើយចុះបន្ថែមពួកគេទៀតនោះមិនស្មានថាគ្រូសាយាយថោកទាបយ៉ាងនេះសោះលោកប្តីពេលនេះមានបញ្ហាធំហើយលោកពូសៀវនេះពូនៅចង់ព្រោះតែអាចមសៀតនោះមកបំផ្លាញគ្រួសារស៊ីវអញ្ចឹងកំណត់គ្រួសារស៊ីវយើងគឺនិយាយពីយុត្តិធម៌យើងគ្មានរអៀលខ្លួនទេយើងមិនដឹងអាចព្រោះតែការពារខ្លួនឯងទៅលោកអ្នកផ្សេងមិនខុសទេបើគ្រួសារស៊ីវបានទទួលស្គាល់ថាលោកឆៃជាកូនប្រសាគ្រួសារយើងទៅហើយអញ្ចឹងសម្រាប់ថាអញ្ចឹងហើយគ្រួសារស៊ីវយើងមិនខ្មាស់ពីសម្ដែងខ្លួនឯងទេមែនទេអញ្ចឹងពិតជាល្អមែនតែគ្រួសារយាយយើងនិយាយតែពីកណ្ដាប់ដៃទេលោកចៅឯងមកងាប់ទៅអើយបានចឹងឯងមកវាយកឲ្យងាប់មកយាយអ៊ូស្វាំងអញគឺជាស្ត្រីជាទីអមរំអីចាំពេលយើងកំទេចគ្រួសារសៀវហើយយើងនឹងទៅបដៅនាង
លោកឆៃបានតែគិតវិញគេបាត់តែគ្នានោះលោកក៏ចេញទៅតាមជាក្រោយទេមិនបានទេបងគឺនៅចង់ដេកស៊ីលើគ្រួសារសៀវផងបងមិនយ៉ាងអាចទៅបាននោះអាននេះប្រគល់ឲ្យបងទៅទេលោកអូអស់យ៉ាងនេះមិនយ៉ាងអាចគ្មានគ្រួសារលីយើងបានទេមិនក៏គ្រូសាលីមកអញ្ចឹងមករកងាប់ពីអ្នកទៀតហើយមិនបានចាញ់មកអញ្ចឹងអ្នកក្លាហានណាគេមកចំតែពេលសំខាន់ទេចង្រៃឯងនេះលូសៀវលូចៅមើលមកធម្មតាទេយើងថាយេអ៊ូសងនោះវាពេញចិត្តសៀវលីងយាកូនឯងណាមិនអញ្ចឹងឯងឲ្យសៀវលីងយានោះទៅការជាមួយយេអ៊ូសងទៅចំណែកលូចៅនេះវិញទុកឲ្យគ្រួសារលីយើងវិញទៅលោកគឺបងលូចៅអីមើលទៅសង្ហាដែរតែជួបគ្នាជាលើកដំបូងរីករាយដែលបានស្គាល់អញមានប្អូនស្រីស្អាតយ៉ាងនេះមិនបានណែនាំឲ្យយើងចឹងឲ្យយើងនៅខ្លួនមួយយូរយ៉ាងនេះអូយឈឺអើយទុកជីវិតឲ្យផងទុកជីវិតឲ្យផងលោកនិយាយថាម៉េចនិយាយលេងសាច់ទៅមិនស្មានថាកញ្ជ្រោងកញ្ចាស់ឯងក៏ពេញចិត្តជាមួយអាល្អិតនេះដែរនេះពួកលោកពេញចិត្តខ្ញុំកន្លែងណាទៅពេញចិត្តដល់ឯងចរិតអត់មានយាមគ្មានគេខ្មាស់បងលូឆាងខ្ញុំដឹងថាបងជាមួយនឹងបងសៀវលង្យីគឺគ្រាន់តែសម្ដែងមែនទេតាមពិតខ្ញុំក៏អាចស្រឡាញ់បងតាំងពីជួបលើកដំបូងដែរណាបងអូនស្រីអញតែមកខាងទេអ្នកដែលលូចឆៅគេស្រឡាញ់នោះមិនជាក្មេងដែលមិនទាន់ធំដូចជាអញទេខ្ញុំគឺគ្រាន់តែមើលមកក្មេងទេណែទុកយើងគ្មានរូបរាងឯណាហើយចុះទោះជាគ្រូសាលីយើងមិនបានខ្លាំងដូចជាគ្រូសាសៀវតែក៏ចេះដឹងគុណគេដែរបើលូចៅគេបានធ្លាប់ជួយគ្រូសាលីយើងក៏គ្មានអីមានតម្លៃដែរគុជធានលីងនេះឲ្យទៅឯងចុះមើលតាចាឯងចុះអញ្ចឹងក៏អរគុណឯងជំនួសកូនភាសាយើងហើយអូយរបស់នេះគ្មានអស់ចាអីទេមនុស្សល្ងងលីអ៊ីលីនឯងយកគុជនេះឲ្យលូឆៅនេះឯងចង់មកធ្វើជាសត្រូវជាមួយគ្រូសាយេយើងហ៎លោកអ៊ំខ្ញុំថារបស់នោះវាគ្មានអីអស្ចារ្យផងក៏គ្មានអីអស្ចារ្យដែរលោកឯងដឹងស្អីទៅគុជនោះគឺដូចជាគុជបធានយានអញ្ចឹងវាគឺជារបស់ទេពអាចជួយកម្លាំងធាតុខ្លាំងអស្ចារ្យបានអូនសម្លាញ់បងថារបស់នេះវាគ្មានតម្លៃអីទេតែវាស្អាតណាស់តើមិនចង់បងជួនអូនទៅចុះរបស់នេះបើសិនជាបានមុននេះទិញក៏ល្អហើយមែនហើយតាមសមត្ថភាពរបស់សៀវលឹងយាបើយករបស់នេះឲ្យលឿនជាងនេះក៏ល្អហើយបានរបស់ទេពនេះជួយឲ្យកម្រិតធម៌ពលរបស់សៀវលឹងយាឡើងដល់កម្រិតទេវតាហើយទោះជាគ្រូសាយេយើងក៏ដោយក៏មិនអាចធ្វើអ្វីបានដែរប៉ុន្តែគួរឲ្យស្ដាយពេលនេះនិយាយអីក៏យឺតពេកដែរយ៉ាម៉េចគ្រួសារយាឯងចង់ប្រហើនជាមួយច្បាប់ទៅចាត់ការគ្រួសារសៀវអញ្ចឹងហ៎គ្រួសារលីយើងក៏មិនឈរអោបដៃមើលដែរឯងជាមួយគ្រួសារយើងទៅរុំដៃរកស៊ីជាមួយគ្នាពេលដែលលំបាកនោះក៏ឆ្លងផុតមកខ្លាចជាអ្នកជោគជ័យច្រើនឆ្នាំមកនេះពេលនេះអ្នកពិតប្រកបឈរនៅមុខឯងបែកជាមិនស្គាល់យើងថាគ្រួសារលីឯងគួរតែដឹងខ្លួនហើយពេលនេះគ្រួសារសៀវជាមួយគ្រួសារលីទៅរុំដៃគ្នាសំអាងលើអត់បានការឯងនោះពិតជាអត់ណាឯងគិតថាគ្រួសារយាយើងមានសមត្ថភាពប៉ុណ្ណឹងឯងសូមលោកដល់តាចេញមកជួយផងនេះគឺដូនតាយេធានតើសូមបីតដូនតាគ្រូសាយេក៏ហៅមកដែរមើលទៅគ្រូសាពួកគេបើមិនងាប់មកខាងគឺមិនចាប់ទេសំជាគ្រូសាខ្លាំងជាងគេលំដាប់ទី1នាទីនេះមែនក្នុងមួយឯងរបស់គេខ្លាចណាស់លីយៀនលីនឯងធ្វើការប្រយ័ត្នប្រយែងមួយជីវិតហើយតែបែរជាទៅឈរខាងខុសទៅវិញដែលខុសមួយចំហៀនវាក៏ចាប់ទាំងអស់ពីពេលនេះទៅនៅក្រុងនេះគឺមានតែគ្រូសាយេយើងទេសំបីតែដូនតាគ្រូសាយេក៏ហៅមកដែរមកមើលកម្មវិធីខួបកំណត់របស់ប្រពន្ធយើងនោះនេះពិតជាមានមុខមាត់ណាស់តាកញ្ចាស់ងៅនោះគឺជាអ្នកណាទេនោះគឺជាដូនតាគ្រូសាយេគេខ្លាំងរហូតមកអាចនិយាយបានថាភាពជោគជ័យរបស់គ្រូសាយេគឺគេជាអ្នកសាងឡើងមកយេអ៊ូសងវាអាចហៅព្រះគ្រូធំមួយនោះបានមកមើលទៅគ្រូសាយេវាត្រូវតែយកសៀវលីងយេឲ្យបានហើយពេលនេះមានដូនតាយើងមកជួយមានអាណាហ៊ានប្រហើនជាមួយគ្រូសាយើងទៀតពួកឯងអ្នកណាហ៊ានមិនព្រមនោះគ្រូសាថាខ្ញុំព្រមដើរតាមលោកពីពេលនេះទៅខ្ញុំនឹងខ្លាចជាកូនចៅរបស់គ្រូសាយេគ្រូសាចាស់ខ្ញុំទៀតនឹងខ្លាចជាកូនចៅគ្រូសាយេហើយគ្រូសាលាវក៏ព្រមដែរគ្រូសាគូក៏ព្រមដែរមើលទៅនេះហើយទើបជាអំណាចនេះហើយទើបជាអំណាចពីអមេរិកនោះពីពេលនេះអ្នកណាហ៊ានមិនគោរពយើងវាគឺមានតែមកទេសៀលីងយេយើងទៅឱកាសឲ្យគ្រួសារសៀវនឹងជាលើកចុងក្រោយគោរពគ្រួសារយេយើងហើយខ្លាចជាមនុស្សស្រីយើងឬឲ្យនឹងងាប់មួយពូជអូរឿងល្អមើល
រឿងល្អមើលពិតជាសម្ដែងបានល្អណាស់ជារឿងល្អមើលពិតណាស់អេក្មេងល្អបងលូឆៃបងប្រយ័ត្នបន្តិចទេយើងបិទតែភ្លេចអាចង្រៃឯងទៅហើយឯងមកប្រហើនជាមួយយើងម្ដងហើយម្ដងទៀតថ្ងៃនេះទោះជាព្រះមកក៏មិនអាចជួយឯងបានដែរឯងដោពាក្យបន្តិចបានទេហាពាក្យនេះយើងស្ដាប់មកឡើងតែជាយើងច្រេះចាប់ទៅហើយឯងមិនច្រេញតែយើងច្រេញទៅហើយឯងកុំគិតថាអាងមានអាក្រោះមានគ្រួសារសៀវហើយយើងមិនអាចធ្វើអីឯងបាននោះសូមលោកដូនតាចាត់ការវាទៅអាចចំមកសៀតនោះទៅពលុតកំហឹងខ្ញុំចោលមិនស្មានថាឯងចិត្តចង្អៀតអញ្ចឹងសោះតែមិនអីទេអ្នកណាឲ្យយើងស្រឡាញ់ចៅឯងនោះអូមើលទៅគ្រួសារសៀវគ្រួសារលីនៅឈួតមិនស្វាងសោះចង់មកធ្វើជាសត្រូវជាមួយគ្រួសារយេយើងមែននិយាយច្រើនអត់បានការគិតខុសគ្នាដើរជាមួយគ្នាមិនបានអញ្ចឹងហើយទៅចាត់ការជាមួយដូនតាគ្រួសារយេវាក៏ល្អដែរទេវតាបង្ហាញខ្លួនមកយើងខំគិតថាយេអ៊ូសងទៅការជាមួយសៀវលីងយៈឲ្យគ្រប់គ្រងបាក់ទាំង3ខ្លាចជាខ្លាំងជាងគេលើលោកនេះគួរឲ្យស្ដាយបើពួកឯងមិនដឹងល្អអាក្រក់ទេអញ្ចឹងកុំថាយើងសាហាវឲ្យសោះទៅកុំតិចគ្រួសារសៀវជាមួយគ្រួសារលីវាក៏ជាជំរើសល្អដែរលោកឆាសុំតបផងខ្ញុំជាអ្នកធ្វើបាបលោកបើខ្ញុំមិនរស់ចាំលោកទីលោកក៏មិនអាចមកដល់ចំណុចនេះដែរលោកឆាបើសិនជាអាចឆ្លងផុតដំណាក់កាលនេះហើយនៅមានជីវិតនឹងអូននឹងរៀបការជាមួយបងសៀវលីងយានាងលែងមានឱកាសហើយព្រោះអីវាលូឆៅវិចិត្រខ្លាចជាសាកសពមួយហើយរឿងនេះវាជិតដល់ពេលចប់ហើយលោកឆាឆាប់រត់ទេអូននឹងខាត់ដូនតាគ្រូសាច់អីលោកឆាត្រណៃបានល្អទេបានស្និទ្ធស្នាលជាមួយសៀវលីងលាបានគុជទេពបានជួយឡើងកម្រិតឡើងមកលីងលាលោកឆៃក្មេងនេះដើម្បីជួយលីងយាគេឡើងមិនខ្វល់ពីជីវិតខ្លួនឯងទៅហើយលីងយានាងពិតជាមិនបានមើលមនុស្សខុសមែនកូនប្រសាប្រយ័ត្នផងអត់ឯងពិតជាគ្រាន់បើមើលលុយឆៅឯងទៅប្រជែងជាមួយលោកដូនតាឯងមានតែងាប់ទេលោកឆៃអូនសម្លាញ់អូនបារម្ភពីបងហ៎ល្អគ្រួសារសៀវយើងរើសបានពេចហើយកូនភាសានេះគ្រួសារសៀវយើងយកប្រកាសណាគេពិតជាអស្ចារ្យណាស់អត់នេះវាខ្លាំងយ៉ាងនេះសំបីតាដូនតាគ្រួសារយើងជាអ្នកខ្លាំងប៉ុណ្ណឹងហើយក៏នៅតែមិនអាចធ្វើអីវាបានទៀតវ៉ាឆៅស៊ឺឯងបំភ័យយើងស្លាប់ហើយលោកឆៅបងមិនអីទេពិតជាល្អណាស់ថាបងមិនអីទេពាក្យចាស់គេនិយាយបានល្អណាស់នៅក្មេងគឺខ្លាំងតាចាស់នោះគឺចិត្តចង់មកឈួតទៅហើយបងជាអ្នកនៅក្មេងមានកម្លាំងពេញកុំថាឡើយមានរបួសទោះជាឲ្យទៅផ្សំដំណេកក៏គ្មានបញ្ហានោះដែរយ៉ាអុយมันអាចទេលោកដូនតាគឺជាជើងខ្លាំងជាអ្នកខ្លាំងនៅប្រទេសនេះអាចមកសៀតដូចជាឯងមិនទាំងអាចរងកណ្ដាប់ដៃលោកដូនតាបាននោះកណ្ដាប់ដៃយកជីវិតណាគ្មានអីផងអីល្អមិនស្មានដល់សោះថានៅលើខ្លួនឯងបែរជាមានអាវក្រការពារប្រហាពីគេទៅវិញហ៎ឡោតស៊ីវ៉ាឯងពិតជាដៃទលេងមែនសូម្បីតែអាវក្ររបស់ប្រចាំតកូលក៏ឯងឲ្យតែគេដែរយើងក៏ទៅដឹងថ្ងៃនេះដែរថាយើងមានកូនប្រសាចឹងនោះយើងក៏ចង់ឲ្យតែគេដែរថាទៅអាវក្រប្រចាំតកូលយើងនោះឯងមិនមែនមិនដឹងទេទៅរងការវាយប្រហារពីអ្នកកម្រិតពាក់កណ្ដាលព្រះអ្នកកម្រិតលើនោះវាក៏មិនមែនជារឿងងាយទេហ៎និយាយអញ្ចឹងនោះអាវក្រនៅលើខ្លួនវានោះជារបស់វាទេគឺជាកុំភាសាល្អរបស់គ្រូសាសៀវយើងមែនលោកដូនតាលោកនិយាយថានៅលើខ្លួនវានោះនៅមានអាវក្រមានតម្លៃទៀត
ប្រទេសយើងរាប់ពាន់ឆ្នាំមកនេះទោះជាមានបច្ចេកវិទ្យាទំនើបមែនតែខាងវិទ្យាគុណវានៅតែមានរបស់ខ្លាំងបុរាណបង្ហាញខ្លួនមកយើងបានរស់នៅមករាប់ឆ្នាំយើងបានឃើញរបស់មានតម្លៃរាប់មិនអស់តែអាវក្រោះនៅលើខ្លួនវានោះយើងពិតជាមិនដែលឮមែនវាអាចមករងកម្លាំងវាយប្រហារពីយើងបានវាប្រកាសជាអាវក្រោះលំដាប់ទេវតាហើយអាវក្រោះលំដាប់ទេវតាมันអាចទេគ្រួសារសៀវវាមិនអាចមានរបស់មានតម្លៃចឹងទេលូឆៅឯងឆាប់និយាយមកឯងបានអាចក្រោះនោះមកពីណាមកសៀវយានមិត្តឯងលូឆៅនោះគេមិនមែនជាអ្នកស្នងតម្លៃមកពីគ្រួសារធំលាក់ខ្លួនណាមួយទេហ៎ប្រកាសជាអញ្ចឹងហើយបងលូឆៅគាត់លាក់បានចិត្តល្អណាស់គាត់ប្រកាសជាអាចទៅវាយតែកញ្ចាស់នោះបាក់មកមិនខានទេมันអាចគ្រប់ទេខ្ញុំស្គាល់គេច្បាស់ជាងអីទៅទៀតខ្ញុំធ្លាប់បានទៅផ្ទះគេទៀតឆៅស៊ឺគេគ្រាន់តែជាមនុស្សធម្មតាទេហើយប៉ាម៉ាក់គេគឺជាកសិករ2នាក់ទៀតពូកែដែរទេមើលឯងមិនដែលបានឃើញអីទៅរបស់ដែលឯងមិនដែលបានឃើញវានៅមានច្រើនទៀតវានេះក្អេងក្អាងពេកហើយសំលោកដូនតាសម្រាប់វាចោលទៅបង្ហាញពីសមត្ថភាពគ្រួសារយើងទៅអត់ទេលោកដូនតាលោកមិនបាច់មានមេត្តាទៀតទេលោកសម្រាប់វាទៅតែដណ្ដើមអាក្រោះវាមកមានរបស់ល្អបែបនេះទោះជាគ្រួសារយើងមិនអាចមានអ្នកខ្លាំង3ចំនួនក៏អាចកម្ចាត់ពួកអត់ទើផ្លូវទាំងអស់បានដែររបស់មានតម្លៃមានតែអ្នកមានមារយាទទេទើបអាចយកបានតាកញ្ចាស់ឯងនេះទីបំផុតចេះនិយាយសម្លេងមនុស្សចេញមកហើយទៅវាយមុនបើសិនជាឯងអាចប្រើរបស់នេះបានស្ទាត់នោះទោះជាយើងក៏នឹងត្រូវរបួសធ្ងន់ដែរគួរឲ្យស្ដាយឯងមិនដឹងពីតម្លៃពិតប្រាកដរបស់មានតម្លៃនេះគឺជារបស់មានតម្លៃយកក្រដាស់ទៅខ្ចប់មើលទៅឯងមិនសមជាមួយរបស់មានតម្លៃនេះទេឯងនឹងមិនឆាប់ដោះវាចេញមកយើងទៀតលោកដូនតានិយាយត្រូវរបស់នេះនៅលើខ្លួនលូឆៅវាពិតជាខ្ជិះខ្ជាយម៉ែអើខ្ជិះខ្ជាយហើយលូឆៅឯងហ៊ានដោះអាសម្បកអណ្ដើកឯងនោះចេញដែរទេហ៊ានមកប្រកួតពេញសិតដែរទេដោះអាក្រោះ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 ធ្វើឲ្យគេពេកហើយឆៅស៊ឺអញកុំរវល់ជាមួយពួកវាអីមិនហ្នឹងវាមិនឆ្នះគេខ្លួនឯងបាច់ជាឲ្យគេដោះអាក្រោះបងលូឆៅបងកុំទៅរវល់ជាមួយពួកវាអីលូឆៅមានអាក្រោះទេពនោះទៅជាគ្រួសារយាយឯងក៏មិនអាចធ្វើអ្វីបានដែរសំអាងឲ្យយល់ព្រមនោះមែនលូឆៅវាទៅពាក់អាក្រោះនោះយើងមិនអាចធ្វើអីវាបានពិតមែនតែគ្រួសារសៀវគ្រួសារលីពួកឯងមានរបស់ទេពមកការពារដែរទេថោកទៀមថោកទៀបគឺត្រូវហើយច្បាប់អ្នកថ្លៃថ្នូរនេះវាគ្មានច្បាប់មកគ្រប់គ្រងគ្រួសារយើងបានទេនេះពួកឯងមកព្រុសក្បាលឯងស្អីតាមពិតយើងគឺមិនគិតថាពាក់វាយូរទេវាស្គៀបឲ្យពិបាកពាក់ទៀតបើពួកឯងចង់បាននោះយើងឲ្យអញ្ចឹងដោះក៏បានដែរហ៎យ៉ានេះជាអាក្រោះគ្រួសារយើងមែនគ្រួសារយើងមែនឬអត់នេះគឺជាអាក្រោះរបស់គ្រួសារខ្ញុំដល់គេតែមិនបានជាវាខ្លាំងយ៉ាងនេះអូនសម្លាញ់អាវនេះបងពាក់មិនត្រូវទេមិនចឹងអូនយកវិញទៅហុយtrờiយ៉ាមិននឹងប៉ាបើសិនជាឯងឆាប់ណែនាំប្អូនស្រីឯងឲ្យគេនោះអាក្រោះទេពនោះប្រកាសជាខ្លាចជារបស់គ្រួសារលីយើងហើយម៉ែអើយប៉ាយើងនេះគឺពិតជាដាច់ចិត្តមែនលោកប៉ានិយាយត្រូវឯងចិត្តដាច់ជាងគាត់ទៀតអាក្រោះមានតម្លៃអញ្ចឹងឯងថាឲ្យក៏ឲ្យអញ្ចឹងលូឆៅឯងគិតច្បាស់ហើយប៉ាក្មេកអាក្រោះនេះវាគ្មានអីទេមេកាលូឆៅពេលនេះឯងដោះអាក្រោះនោះហើយឯងស្អីក៏មិនមែនដែរឯងឆាប់មកងាប់តាមស្រួលមកអាចោមមកសៀតយើងទ្រាំជាមួយឯងយូរហើយថ្ងៃនេះបើសិនជាយើងមិនវាឯងទេអញ្ចឹងចាត់ទុកថាយើងចាញ់លោកដូនតាលុយឆៅឯងងាប់ប្រកាសណាសុយាលោកប៉ាខត់ខ្ញុំធ្វើអីទេកូនស្រីមានរឿងមើលកូនក៏ឆោមើលទេមកពីកូនបារម្ភពីលូឆៅពេញហេតុនេះបានជាកូននឹងវិញអស់នេះកូនមិនឃើញទេហ៎កូនប្រសាគ្រួសារសៀវយើងគេបានខ្លាំងលើសពីការរំពឹងទុករបស់គ្រប់គ្នាហើយគេឡើងលែងត្រូវការឯងឲ្យការពារគេហើយយើងថាលូឆៅវាទទួល3ក្បាច់ពីអ្នកប្រុសជាមិនបានផង
នេះវាដឹងទៅងាប់ហើយរលកក្រោយវាខ្លាំងជាងរលកមុនពួកតាកាចាស់យើងនេះមិនអាចទៅព្រៀបផ្ទឹមជាមួយពួកក្មេងៗបានទេសមជាអ្នកប្រុសគ្រួសារយើងមែននៅក្មេងសោះប៉ុន្តែបាច់ជាមានសមត្ថភាពមិនធម្មតាងាប់ទៅអើយក្រែងអញជាអ្នកខ្លាំងណាស់មិនចឹងហ៎មានក្នុងវាអស់ចាអីទៅណែមានអំណាចវាលុយណាស់ហ៎មើលអាចចរិតឆ្កែឯងសំតែត្រូវគេបដៅនេះទៅយោវាអាក្មេងហើយអាចាស់ក៏មកក៏ល្អពួកឯងមកចូលជាមួយគ្នាមកហ៊ានមករំខានកម្មវិធីខួបកំណត់ម៉ាក់ក្មេកយើងវិញពួកឯងបំបាក់ជើងវាក៏ចាត់ទុកថាស្រាលហើយអាក្មេងមិនស្គាល់ខ្ពស់ទៀតបើឯងមករកកន្លែងងាប់អញ្ចឹងទៅហើយអញ្ចឹងកុំបន្ទោសយើងឲ្យសោះលោកដូនតាកុំសម្លាប់វាងាយឲ្យសោះកាត់ដៃកាត់ជើងវាចោលធ្វើបាបវារហូតដល់វាងាប់ទៅយើលោកឆៃប្រយ័ត្នប៉ាជាមួយលោកពូស៊ីវទៅជួយគាត់ផងទេបងលោកឆៃគាត់មានគ្រោះថ្នាក់ហើយការប្រកួតកម្រិតនេះពួកយើងមិនអាចលូកដៃបានទេទោះជាប៉ាជាមួយពូស៊ីវឯងទៅចូលជាមួយគ្នាក៏មិនអាចទៅរងកណ្ដាប់ដៃមួយទំហឹងរបស់ដូនតាគ្រូសាយេបានដែរដូនតាគ្រូសាយេយើងខ្ពើមណាស់អាកចាំមិនគួរឲ្យគោរពអាងអំណាចមកធ្វើបាបគេសំបីតែអាចចំសិទ្ធិយេអូសងឯងចាំទៅជាអញ្ចឹងអាចដឹងថាឯងមិនមែនជាអាល្អស្អីទេឃើញគេស្អាតក៏ទៅដណ្ដើមយកឃើញគេស្អាតក៏បង្ខំគេទៅធ្វើជាប្រពន្ធឯងឃើញគេមានរបស់ល្អឯងក៏ទៅដណ្ដើមយកយ៉ាងម៉េចទៅរបស់ល្អលើលោកនេះវាសុទ្ធតែជារបស់ឲ្យឯងទាំងអស់ហ៎ឯងជឿកម្រិតអីទៅយើងកម្រិតអីគូតែស្មើនឹងកម្រិតឯងគុណនឹង10ឯងមានកម្រិតអីទៅកម្រិតអីគួរតែស្មើនឹងឯងគុណនឹង10ដងគុណនឹង10អីយើងថាហើយបងលោកឆាប់ក៏អាចធ្វើបានខ្លាំងជាងយើង10ដងវាមិនអាចទេយើងប្រំចាញ់ហើយលែងយើងទៅយោមុននេះចង់វាចង់សម្លាប់គឺជាឯងទេយ៉ាងម៉េចពេលនេះពេលវិញមិនឈ្នះចង់មកលេងល្បិចឯងមានមើលរឿងទេគឺកន្លែងបុរាណពេលដែលយើងមិនប្រយ័ត្នក៏លួចវាយគេអាកញ្ចាស់ឯងនេះពិតជាខូចណាស់សាច់ច្បងជួយខ្ញុំផងទៅឲ្យគ្នាមកទៀតណាអ្នកណាគេនឹងនោះជាព្រឹទ្ធាចារ្យធាតុយិនព្រឹទ្ធាចារ្យម្នាក់នេះតាធម្មតាគាត់នៅលើតែភ្នំទេមិនងាយចុះមកទេលើកនេះមិនបានជាគាត់ស្រាប់តែមកទីនេះអញ្ចឹងមិនបានជាមានតាចាស់ចុះមកទៀតហើយលោកគ្រូសូមគោរពព្រឹទ្ធាចារ្យណាហើយចុះការគោរពនេះមិនបាច់ទេលូឆៅឯងនឹងមិនឆាប់លែងយេធានតាទៀតលូឆៅឯងនឹងមិនឆាប់លេងយាធានតើទៀតនិយាយថាលេងក៏លេងអញ្ចឹងអីស្មានអីមិនស្មានថាបែរជាមានឯងចេញមកទៅវិញគឺយើងគិតខុសហើយតាកញ្ចាស់ឯងនេះមិនដឹងថាមកធ្វើអីទេលោកប្រធានចាក៏មិនដឹងថាលោកមកទីនេះដើម្បីធ្វើអ្វីទេសំជាប្រពន្ធយើងមែនគិតដូចយើងចឹងថ្ងៃនេះយើងបានដឹងមកថាមេឃនេះវានឹងប្រែប្រួលហើយប្រទេសយើងនឹងមានអ្នកជាមួយហង្សដែលចេញមកការពារប្រទេសយើងលោកប្រធានចាលោកបានថាម៉េចស៊ីវលីងយានាងគឺជាហង្សមកចាប់ជាតិហើយមកជាគូជាមួយអ្នកយេអ៊ូសងដើម្បីទៅការពារប្រទេសជាតិយើងតែយើងមិនស្មានថានាងបែរជាទៅចំទាស់យ៉ាងនេះលីងយានេះជាហង្សចាប់ជាតិទេគ្រប់យ៉ាងទាំងអស់គឺបធានយិនវារៀបចំឡើងមកជាមួយគ្រួសារចំណែកលូចៅដែលនាងរើសវៀននោះយើងបានទាយមើលហើយដែរវាសំតែត្រូវយេអ៊ូសងទៅកំចាត់ចោលនោះទេឲ្យឯងបដូរចិត្តឯងបែរជាប្រឆាំងយ៉ាងនេះអ្នកក្រីជាមួយនឹងសត្វមយូរាជួបគ្នាឯងមិនចឹងយើងជួបជាមួយនឹងបងលូឆៅនោះតើអាចជាអ្នកជាមួយហងសៀវលីងយៈមើលទៅនាងមានតែរើសយើងទេរើសក្បាលឯងអីតាកញ្ចាស់មកពីណានិយាយអត់បានការនោះយើងនៅនិយាយថាយើងជាឪវាផង
ទីអីទៅយើងមិនជឿទេយើងជាមួយលីងយើគឺស្រឡាញ់គ្នាមែនស្នេហាពិតវាគ្មានសត្រូវទេបើឯងគ្មានស្នេហានោះក៏ទៅរកយាយចាក់រំទៅឯងកុំមកបំបាច់បំបាក់ពួកយើងនោះស្នេហាពិតនៅលើលោកនេះមានស្នេហាពិតណាទៅឯងលូឆៅគ្រាន់តែវក់មួយពេលទេពេលត្រូវស៊ីវលីងយើវារើហើយឯងក៏អស់ទុកតាមខ្យល់នោះទេណាកាលពីមុនយើងក៏គិតអញ្ចឹងដែរពេលដែលយើងនៅជាមួយគ្នាយូរមកយើងបានទៅស្រឡាញ់គ្នាជ្រាលជ្រៅណាស់នៅជាមួយគ្នាយូរពិតជាគួរឲ្យសំណោចណាស់យើងមិនខុសទេទោះបីជាពេលនោះយើងទៅដល់រកប្តីប្តីត្រូវយកលូឆាក៏ដោយប៉ុន្តែក្រោយមកនោះវាដូចជានិស័យបានចាឲ្យពួកយើងបានជួបគ្នាអញ្ចឹងកុំនិយាយថានិស័យចាមកនោះអូនគឺស្រឡាញ់បងអញ្ចឹងហើយបានជាទៅរើសយកបងចេញមកក្នុងចំណោមមនុស្សច្រើននោះមែននៅពេលនេះអូនសួរពីចិត្តបិណ្ឌបានដឹងថាអូនពិតជាស្រឡាញ់បងពិតមែនបានការស្រឡាញ់ពិតពីស៊ីវលីងយាបានកម្លាំងធាតុខ្លាំងបានរង្វាន់គុណនឹង 1000 ដងពីពេលនេះទៅបងនឹងស្រឡាញ់អូន10000ឆ្នាំមិនបានទេហងចាប់ចិត្តវាជារបស់គ្រួសារយាយយើងទេនេះឯងលូឆៅមកចង់ប្រឆាំងជាមួយវាសនាមិនវាលឿងលូឆៅបើឯងហ៊ានមកប្រហើនមកប្រឆាំងជាមួយវាសនានេះឯងចង់ប្រឆាំងជាមួយគេគ្រប់គ្នាអញ្ចឹងក៏ចូលមកបើពួកឯងចូលមកទាំងអស់នោះយើងស្វាគមន៍ទាំងអស់ល្អលោកគ្រូលោកដូនតាអ្នកទាំងពីរមិនចាំបាច់ខ្លាចទេវានោះគឺត្រូវតែមិនខុសទេយើងទេទៅជាអ្នកចាប់ជៀនឆាប់ចាត់ការវាទៅឲ្យពិភពលោកនេះទៅជាដូចដើមវិញល្អទាំងអស់គ្នាជួយគ្នាមកកំចាត់អាលូឆៅនោះឲ្យពិភពលោកយើងដូចមុនវាសនានៅលើដៃយើងមានអីត្រូវខ្លាចនោះលូឆៅមកថាស្លាប់ឬរត់ទេអូននៅជាមួយបងជារៀងរហូតមានអូនជាប្រពន្ធបងគឺគ្រប់គ្រាន់ហើយលូឆៅឯងឆាប់មកទៅលូឆៅឯងជាបិសាចអីទៅលូឆៅឯងដឹងអីដែលឯងធ្វើនៅថ្ងៃនេះវានឹងនាំគ្រោះមួយឲ្យលោកនេះហើយនឹងរលាយទៅដែរទេនេះគឺមិនអាចទៅដល់តានេះគឺជាអ្វីទេគ្រោះលើមេឃវាបានមកដល់មុនពេលហើយហ៎ What the fuck ចប់ហើយលូឆៅឯងទៅធ្វើឲ្យវាស្នាធ្វើឲ្យមេឃខឹងហើយគ្រោះវាបានមកដល់មុនពេលហើយចប់ហើយមកថាមិនរឿងអីទេអូននៅជាមួយបងជ្រៀងរហូតរួចចុះអាមេឃនោះវាធ្វើស្អីវាស្មានមិនដល់ថានៅឋានមនុស្សបែរជាមានព្រះបង្ហាញខ្លួនសោះណាជាអ្នកនិយាយនោះកុំមកលឹបឡោនោះចេញមកលូឆៅឯងគឺជាអ្នកធ្វើយើងនឹងសម្លាប់ឯងនេះហើយជាគ្រោះនោះបើឯងខ្លាចទៅជាព្រះទៅហើយមិនបានជាឯងមិនឡើងទៅឋានលើអញ្ចឹងឯងនៅចាំដល់ពេលណាទៀតលូឆៅបងគឺកម្រិតហងឈិនសិនសៀនឯងគ្រួសារសៀវពួកយើងរើសបានពេកហើយខ្លាចជាទេវតាពិតជាមួយចំហៀនយឺតគ្រប់ចំហៀនយឺតទាំងអស់មែនព្រះខ្ញុំតាំងសិលរាប់ឆ្នាំប្រឹងតស៊ូបានឆ្លងគ្រោះមកហេតុអីបានជាមិនឲ្យឱកាសខ្ញុំចឹងទៅតែអាមនុស្សធម្មតានោះលោកបែរជាឲ្យឱកាសវាទៅវិញវាអយុត្តិធម៌ណាស់ព្រះឯងអយុត្តិធម៌ណាស់ព្រះឯងពិតជាអយុត្តិធម៌ណាស់អូយងាប់បាញ់
សូមអញ្ជើញទេវតាហុងឆិនចិនស៊ួនឡើងមកឋានសួគ៌យើងនឹងមិនទាន់បានការផងនេះឯងគិតឲ្យយើងទៅធ្វើជាលោកសង្ឃហ៎អាទេវតាឈ្គូតនេះឯងឆាប់ចាញ់ទៅបងថាប្រាស់នោះវាមិនល្អថាមិនត្រូវថ្ងៃក្រោយវាមកបង្ករឿងទៀតដើម្បីការពារវានោះពួកយើងរៀបការទៅណាយើងភ្ញាក់ផ្អើលហើយនេះគឺខ្លាចជាទេវតាណាឱកាសខ្លាចជាទេវតាគឺនៅមុខនេះឯងអាលអិនឯងបែរជាមិនយកទៅវិញអើយនេះឯងឈួតហើយកូនប្រសាគ្រូសាយើងពិតជាពូកែមែននេះជាឱកាសខ្លាចជាទេវតានេះជាឱកាសធំណាស់គឺជាឱកាសរបស់យើងគឺជារបស់យើងវាជារបស់យើងទាំងអស់ពួកឯងកុំមកទៅដើមយើងកុំមកទៅដើមយើងលោកឆាបងនឹងដែរទីឲ្យតែបងដល់ទៅមុខមួយជំហាននោះគឺមានឱកាសខ្លាចជាទេវតាដែលគេគោរពនោះហើយមិនបានជាបងមិនយកអញ្ចឹងអាយ៉ាអូនទៅគិតរឿងមិនល្អអស់នោះធ្វើអីមិនអញ្ចឹងអូនមកគិតពីអីដែលមានវិញទៅអូនគិតមានកូនឲ្យបងប្រហែលអ្នកទៅអ្នកណាមានកូនជាមួយបងនឹងមានចង់មានប្រហែលអ្នកក៏មានទៅឯងគ្មានសមត្ថភាពផងឯងមកនិយាយយើងនិយាយពីខ្លួនឯងអីគឺយើងនិយាយពីបងអូនស្រីរបស់យើងទីឆៅស៊ឺបងអូនស្រីយើងស្រឡាញ់ឯងយូរហើយឯងឱកាសនេះមួយទេបងលោកឆៅបងពិចារណាខ្ញុំបន្តិចទេសៀវលឹងយីនឹងកាច់ជាមួយបងនឹងខ្ញុំមិនកាច់ដាក់បងអញ្ចឹងនោះទេនឹងខ្ញុំនឹងស្លូតនឹងគឺគូតែពិចារណាពិតមែនហើយបងអាចហ៊ានគិតផងអីយកកូននេះនឹងយកឃ្លីមចាំមើលថៅនឹងចាត់ការបងយ៉ាងម៉េចអូសម្លាញ់ថ្នមបានហើយ